សូមអូនកាយវិជាចិត្តសូមក្រាបថ្វាយបង្គំគុណព្រះពុទ្ធព្រះធម៌និងព្រះសង្ឃសូមអូនកាយវិជានិងចិត្តសូមគោរពរំលឹកគុណដល់ដូនតាខ្មែរដូនតាខ្មែរជាវីរជនជាវរជនជាអ្នកស្នេហាជាតិទាំងឡាយនិងពលរដ្ឋខ្មែរទូទៅដែលបានបូជាកម្លាំងកាយចិត្តញើសឈាមទឹកភ្នែកឆ្អឹងគោជាភ្នំមុនបង្កើតបានឯកសារកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសបងសរួនមុននឹងកើតបានឯកសារកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះដូនតាយើងបានខិតខំប្រឹងប្រែងអស់ហើយឆ្អឹងគោជាភ្នំពេញទឹកដីខ្មែរញើសឈាមទឹកភ្នែកហូរពេញផែនដីនៅលើពិភពលោកកន្លែងណាមានខ្មែរកន្លែងណាមានទឹកភ្នែកដោយសារតែការតាមកាប់សម្លាប់ការបំផ្លាញការកំទេចការប្រឡាយពូជសាសន៍ឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិឧក្រិដ្ឋកម្មសង្គ្រាមថ្ងៃនេះគឺប្រកាសឈានដល់និយាយរឿងប្រវត្តិសាស្ត្រហើយបងប្អូនជនរួមភាសាខ្ញុំនិយាយបែបនេះមិនដឹងលឺខ្លាំងប៉ុណ្ណាទេប៉ុន្តែសង្ឃឹមថាវាមិនខ្សោយពេកណាវាលឺតែមិនខ្សោយពេកអញ្ចឹងដោយសារតែខ្ញុំត្រូវធ្វើដំណើរទៅកន្លែងប្រជុំអញ្ចឹងខ្ញុំសុំចេញដំណើរបណ្ដើបណ្ដើហើយមិនបានមើលបងប្អូនទេណាមិនបានមើលខមមិនបងប្អូនទេតែនិយាយជាមួយនឹងបងប្អូនគ្រាន់តែការនិយាយមិនបានមើលមុខបងប្អូនតែប៉ុណ្ណោះមិនបានមើលខមមិនមិនបានមើលឈ្មោះបងប្អូនជនរួមភាសាតើដើម្បីសម្លាប់ពូជសាសន៍ខ្មែរប្រឡាយពូជសាសន៍ខ្មែរអស់តើបរទេសរៀបចំផែនការអ្វីខ្លះរបៀបសម្លាប់ពូជសាសន៍ខ្មែរហើយពេលដែលខ្ញុំនិយាយអំពីរបៀបប្រឡាយពូជសាសន៍ខ្មែរសម្លាប់ខ្មែរសូមបងប្អូនព្យាយាមរក្សាសិលសមាធិបញ្ញាព្យាយាមរក្សាសិលសមាធិបញ្ញានឹងការមិនវិនិច្ឆ័យពីព្រោះខ្ញុំនិយាយជាប្រវត្តិសាស្ត្រធម្មតាទឹកដីមួយដែលរួញទឹកដីមួយដែលបាត់បង់ទឹកដីមួយដែលត្រូវបានគេកំទេចប្រវត្តិសាស្ត្រយើងកម្រជាប្រវត្តិសាស្ត្រល្អណាស់កម្រណាស់ទីទួចទេដែលតម្រាំថាមានប្រវត្តិសាស្ត្រល្អម្ដងម្ដងជាទូទៅយើងមានប្រវត្តិសាស្ត្រអាក្រក់ដោយសារតែការបាត់បង់ទឹកដីដោយសារតែការស្លាប់មនុស្សដោយសារតែការបាត់បង់នៅរដ្ឋបាលដឹកនាំឯករាជ្យដោយសារតែបាត់បង់រដ្ឋបាលដឹកនាំស្រែហាជាតិអញ្ចឹងកម្រមានប្រវត្តិសាស្ត្រល្អសម្រាប់ចែកជូនបងប្អូនណាតែមានដែរមិនមែនអត់ទេណាសភាថ្ងៃនេះគឺរវល់សភារវល់សភាមិនបាននៅផ្សាយជាមួយខ្ញុំទេប្រហែលជាពេលថ្ងៃទើបអាចផ្សាយជាមួយខ្ញុំបានតែមិនប្រកាសទៀតប៉ុន្តែប្រហែលជាពេលថ្ងៃអាចនឹងមកផ្សាយជាមួយខ្ញុំបានរវល់ជាប់ភាររកិច្ចដែរចាំបាច់ធម្មតាពួកខ្ញុំបើសិនបើពួកខ្ញុំបែកគ្នាហើយមិនបានការផ្សាយហ្នឹងគឺជាទូទៅរឿងហ្នឹងរឿងដ៏សំខាន់ប៉ះពាល់ដល់អាយុជីវិតទើបពួកយើងសម្រាកបានតែបើថាមិនប៉ះពាល់ដល់ជីវិតពួកយើងសម្រាប់មិនបានទេហើយប៉ះពាល់ដល់ជីវិតនេះទៀតសោតជំនុំភាសាកែលោយល់ច្រឡំថាតិចថ្ងៃណាមួយគេមកធ្វើទុកបុកម្នេញពួកយើងមិនឲ្យផ្សាយពួកយើងអត់ទៅអានឹងប៉ះពាល់ជីវិតដូចគ្នាប៉ុន្តែនៅផ្សាយផ្សេងគ្នាធ្លាប់មានការគំរាមកំហែងធ្លាប់មានការសម្លុតធ្លាប់មានការផ្ញើសារ
ព្រោះគាត់ជួបផ្ទាល់នៅនៅឡើយទេជួបផ្ទាល់បានម្ដងដែរធ្លាប់មានការចាប់មានការខាត់ខ្លួនមានអីដោយចេតនាក្តីដោយអចេតនាក្តីបានដែរមានប៉ុន្តែគុំបារម្ភរឿងហ្នឹងណាបងប្អូនជារួមភាសាខ្ញុំគាត់ចង់ចែកចែករំលែកថាការជំនះនៅឧបសគ្គទាំងឡាយដែលពួកយើងមាននេះគឺមិនបានដោយសារតែឧបសគ្គធ្វើឲ្យពួកខ្ញុំនឹងរីរែកទេហើយក៏ជាចំណែកមួយដែលបង្ហាញឲ្យបងប្អូនជំនួមភាសាខ្លះដែលចាត់ទុកថាខ្លួនឯងនឹងគឺមិនសូវមានពេលរវល់ណាស់ណាស្ដាប់ហ្នឹងក៏មិនដែរបានស្ដាប់លើបាន15នាទីដែរណាស់ស្ដាប់ហ្នឹងបានតែត្រឹម4 5នាទីបတ်2 3នាទីបတ်មិនដែរបានស្ដាប់ជាប់រហូតទេហើយបងប្អូនចង់រៀនអញ្ចឹងរៀនឲ្យចេះសូមកុំសង្ឃឹមបងប្អូនណារៀនមិនចេះទេជនបរទេសឬក៏បរទេសឆ្លៀនពៀនគេចង់ឆ្លៀនពៀនយើងគេចាំឱកាសណាស់អញ្ចឹងគេធ្វើរាល់ថ្ងៃគេធ្វើទៀងទាត់គេបំផ្លាញជាតិយើងណាគេធ្វើជាវីដេអូគេបង្ហោះ Facebook ហ្នឹងគឺបំផ្លាញយើងហ្នឹងគឺគេបំផ្លាញរាល់ថ្ងៃគេបង្ហោះ TikTok ដើម្បីបំផ្លាញចរន្តខួរក្បាលកូនក្មេងខ្មែរខួរក្បាលខ្មែរណាដែលចូលចិត្តមើលតែរឿងចំអេះចំអាស់អាភៀសណាមើលតែ TikTok ដែលធ្វើតែ Facebook ណាដែលបំផ្លាញខួរក្បាលគាត់និយាយតែបាក់បកកែកគ្នាកាប់សម្ដាប់គ្នាដេញគ្នាណាបំផ្លាញគណៈបកនយោបាយទៅវិញទៅមកហ្នឹងគឺបងប្អូនសូមបីតែអ្នកសារព័ត៌មានដែលមានអ្នក follow page ហ្នឹងរហូតដល់វ៉ាលៀនក៏ទៅហើយក៏ដោយក៏ពួកគេធ្វើរឿងហ្នឹងដែរណាគឺគេព្យាយាមបំផ្លាញយើងហ្នឹងគឺបំផ្លាញណាខ្ញុំទាញទៅរោប្រធានបတ်ដើមម៉ោងជូនបងប្អូនបន្តិចវិធីសាស្ត្របំផ្លាញខ្មែរដែលបរទេសរៀបចំណាស្ដាប់ហើយបងប្អូនពិចារណារោដំណោះស្រាយពីពួកខ្ញុំពេលដែលខ្ញុំនិយាយហ្នឹងគឺមានកលឹះដោះស្រាយក្នុងហ្នឹងហើយស្រាច់ហើយផ្ទុយវាខ្ញុំនិយាយម្ដងទៀតអាការនិយាយរបស់ខ្ញុំនេះមិនមែននិយាយដើម្បីលើកតែជាបញ្ហាទេខ្ញុំតែងតែបង្កប់នៅដំណោះស្រាយនៅក្នុងការនិយាយគ្រប់សពសូម្បីតែខ្ញុំធ្វើជាសំណួរក៏ជាការដែលឲ្យបងប្អូននឹងជួយបង្កើតដំណោះស្រាយដែរជំនួមភាសាដើម្បីបំផ្លាញខ្មែររឿងមុនគេរឿងដំបូងគេដែលបរទេសចូលចិត្តធ្វើគឺការធ្វើឲ្យខ្មែរខ្សោយការធ្វើឲ្យខ្មែរខ្សោយនេះគឺជារឿងចាំបាច់បំផុតហើយជំនួមភាសាមើលមេដឹកនាំនយោបាយបច្ចុប្បន្នក៏ដោយអតីតកាលក៏ដោយហើយបើអនាគតវាមានគឺមេដឹកនាំទាំងអស់នោះគឺចូលចិត្តធ្វើឲ្យគូបដិបករបស់ខ្លួនខ្សោយអានឹងគឺជាយុទ្ធសាស្ត្ររបស់បរទេសឆ្លៀនពៀនធ្វើដាក់ខ្មែរហើយឥឡូវនឹងមេដឹកនាំណាដែលចង់រក្សានៅការប្រកួតប្រជែងរបស់គេបានល្អនឹងគេតែងតែបំផ្លាញក្រុមមួយទៀតដោយធ្វើឲ្យគេខ្សោយមិនមែនឡើងប្រកួតប្រជែងគ្នាស្មើមុខទេណាមែនទេមែនឡើងប្រដាល់គ្នាស្មើមុខទេតែដាក់ណាំពុលឲ្យគេងាប់សិនដាក់ណាំពុលឲ្យគេទន់ឆ្អឹងសិនហើយឲ្យគេឡើងវាយនិយាយជំនួសថាពាក្យថាធ្វើឲ្យគេខ្សោយនឹងមិនមែនបានថាឡើងវាយជាមួយគេមួយទល់នឹងមួយ10ទល់នឹង10ទេណាអត់ទេគឺប្រើឧបាយកលពឹសពលដាក់ឆ្នាំបំពុលគេរិះរកគ្រប់មធ្យោបាយធ្វើឲ្យគេខ្សោយដល់ពេលដល់ម៉ោងប្រកួតដល់ថ្ងៃប្រកួតគឺខ្សោយហ្មងវាយបរទេសឆ្លៀនពៀនដែលធ្វើឲ្យខ្មែរខ្សោយនឹងគឺពួកគេប្រើឧបករណ៍3ដែលគេធ្វើកន្លងមកណាពួកគេបង្កើតសារព័ត៌មានប្រជាពិធក្បួននឹងគឺជាក្បួនធ្វើឲ្យខ្មែរខ្សោយងាយបំផុតពីព្រោះគេដឹងថាខ្មែរចូលចិត្តមើលចូលចិត្តស្ដាប់បើខ្មែរអានព័ត៌មានគឺអានព័ត៌មានដែលគេរៀបចំអញ្ចឹងខ្មែររត់តាមព្រឹត្តិការណ៍ខ្មែរខ្សោយណា
សង្ឃឹមថាមិនកៀងយូរទេបងប្អូនជនរួមភាសាអើយឥឡូវនេះវានៅម្ដុំផ្លូវម៉ៃដាផ្លូវម៉ៃដាខ្វែងកែងជាមួយនឹងផ្លូវហាណូយនៅសាលារៀនដុនបូស្គូនេះដុនបូស្គូនៅភ្នំពេញណាដុនបូស្គូទឹកថ្លាសាលាបច្ចេកទេសដុនបូស្គូណាឥឡូវសូមម្ដងទៀតខ្ញុំអមាញ់មិញនឹងនិយាយអំពីក្បួនដែលបរទេសឆ្លៀនពៀនខ្មែរដើម្បីយកឈ្នះខ្មែរគឺគេបន្ទន់ឆ្អឹងខ្មែរគឺធ្វើឲ្យខ្មែរខ្សោយហើយការធ្វើឲ្យខ្មែរខ្សោយនឹងចំណុចទី1ដែលពួកគេត្រូវធ្វើនឹងគឺការដែលពួកគេធ្វើឬក៏ផលិតព័ត៌មានប្រជាពិធឲ្យខ្មែររត់តាមព្រឹត្តិការណ៍ឲ្យខ្មែររត់តាមព្រឹត្តិការណ៍នេះគឺជារឿងដែលធ្វើឲ្យខ្មែរខ្សោយលឿនបំផុតពីព្រោះការជ្រួលច្របល់ដោយសារតែព្រឹត្តិការណ៍នេះគឺធ្វើឲ្យពួកគេយកពេលវេលានៅក្នុងការលាបឬក៏រំកិលព្រំដែនខ្មែរបានពេលដែលខ្មែររត់តាមព្រឹត្តិការណ៍នេះធ្វើឲ្យខ្មែរងាយបង្កើតចំនួនរវាងគ្នាឯងព្រោះការលាបពណ៌ដើម្បីបង្កើតចំនួនការលាបពណ៌ដើម្បីឲ្យបង្កើតបាក់ពួកការលាបពណ៌ដើម្បីបែងចែកបាក់ពួកការលាបពណ៌ដើម្បីឲ្យមនុស្សខ្មែរនឹងគឺគិតតែអំពីប្រើប្រាស់កាយវាចាចិត្តរបស់ខ្លួនគិតកម្រិតត្រឹមតែព្រឹត្តិការណ៍ពលរដ្ឋខ្មែរមន្ត្រីមេដឹកនាំខ្មែរមិនមើលឲ្យជ្រៅហួសព្រឹត្តិការណ៍អំពីអ្វីដែលកើតឡើងនៅខាងក្រោយព្រឹត្តិការណ៍ដែលគេរៀបចំទេនេះវាមិនមែនជាកំហុសរបស់ពលរដ្ឋទេខ្ញុំបញ្ជាក់ឡើងវិញវាជារបៀបវាជា trigger ណាវាជាល្បិចវាជាឧបាយកលដែលបរទេសនិងមេដឹកនាំបដិការកុម្មុយនីសមេដឹកនាំដែលកាន់អំណាចហ្នឹងគឺចូលចិត្តប្រើណាព្រោះពួកគេដើម្បីកាន់អំណាចបានពួកគេដើម្បីសម្លុតគម្រាមកំហែងពលរដ្ឋបានគឺមានតែធ្វើឲ្យមានព័ត៌មានប្រជាពិធនឹងកើតឡើងកាន់តែច្រើនហើយព័ត៌មានខ្លះនៅស្រុកខ្មែរក៏ដោយនៅស្រុកបារាំងនៅស្រុកអាមេរិកនៅស្រុកអូស្ត្រាលីក៏ដោយដែលផលិតចេញពីប្រទេសខាងក្រៅក៏ដោយក៏ពួកគេនឹងគឺជាចារកិច្ចរបស់បរទេសទាំងអស់នឹងដែរគេនិយាយខ្មែរច្បាស់ណាស់ការផលិតព័ត៌មានយើងមើលទៅយើងស្ដាប់ទៅនឹងគឺទំនងថាគេស្រឡាញ់ជាតិខ្មែរណាស់គេខ្លាចខ្មែររលុនរលំរលាយតែតាមពិតពួកគេគឺមានបំណងបំបែកបំបាក់ខ្មែរធ្វើឲ្យខ្មែរបែងចែកជា2បាក់ជា3បាក់ជា4បាក់ជា4ក្រុមជា20ក្រុមគឺគេមានបំណងបំផ្លាញខ្មែរខ្ញុំបញ្ជាក់ឡើងវិញណាខ្ញុំមិនអាចបញ្ជាក់ថាព័ត៌មាននឹងឈ្មោះអីទេហើយពួកខ្ញុំនិយាយឲ្យអ្នកដែលស្ដាប់នឹងពិចារណាបើតែក្បួននេះគឺជាក្បួនដែលបរទេសបំផ្លាញយើងដើម្បីបំផ្លាញខ្មែរបានដើម្បីកំទេចខ្មែរបានមិនមែនគេមកដល់កំទេចឲ្យសកលលោកស្កលទូបរទេសទាំងអស់នោះទេគឺគេធ្វើយ៉ាងម៉េចឲ្យខ្មែរនេះគឺធ្លាក់ក្នុងរបាយកលរបស់គេគឺខ្មែរគិតអីក៏ដោយគឺគិតត្រឹមតែព្រឹត្តិការណ៍ខ្មែរមិនអាចគិតរហូតទៅដល់ធ្លុះព្រឹត្តិការណ៍នោះថាតើនៅខាងក្រោយនឹងអីគេទេហើយខ្មែរចង់គិតឲ្យធ្លុះព្រឹត្តិការណ៍ដល់តែខ្មែរចេះច្បាស់ខ្មែរចង់ធ្លុះព្រឹត្តិការណ៍ដល់តែខ្មែរចេះច្បាស់ខ្មែរចេះច្បាស់ខ្មែរជាពលរដ្ឋខ្មែរជាមន្ត្រីខ្មែរជាមេដឹកនាំខំប្រឹងរៀនច្បាស់ទាំងអស់គ្នាយ៉ាងទាំងពលរដ្ឋមន្ត្រីមេដឹកនាំអត់មាននរណាមួយដែលត្រូវអត់រៀនច្បាស់ខ្ញុំនិយាយចឹងមិនដល់តែទាំងអស់គ្នា6 10លានថែម6 7 10លានខ្មែរក្រុមថែម20លានខ្មែរលើហើយថែមនឹងខ្មែរជាជនភៀសខ្លួន3 4លានខ្ញុំមិនបាននិយាយដល់ថ្នាក់ហ្នឹងទេប៉ុន្តែខ្ញុំនិយាយនឹងគឺខ្មែរទាំងឡាយណាដែលស្រឡាញ់ជាតិខ្ញុំនិយាយនឹងខ្មែរទាំងឡាយណាដែលស្រឡាញ់ជាតិដែលខ្លាចជាតិបាត់បង់ដែលខ្លាចជាតិរលំរលាយទេពួកមែនខ្មែរទាំងអស់នៅក្នុងស្រុកខ្មែរនៅលើពិភពលោកសុទ្ធតែគាត់នឹងស្រឡាញ់ជាតិហើយគាត់ដឹងអំពីសុខទុក្ខរបស់ជាតិទេមែនពួកគាត់ស្អប់ជាតិទេក៏ប៉ុន្តែគាត់មិនអើពើនឹងជាតិខ្វះអីមនុស្សដែលមិនអើពើនឹងជាតិនោះគាត់មិនស្អប់ក៏ពិតមែនតែគាត់គិតថាចាំកាពះចាំគ្រួសារគាត់នោះចាណាតែខ្ញុំនិយាយនេះនិយាយក្នុងនាមជាអ្នកដែលចង់ឲ្យបងប្អូនដែលស្រឡាញ់ជាតិនឹងយល់
អំពីឧបាយកលទី1នេះគឺឧបាយកលដែលគេផលិតព័ត៌មានបែងចែកបាក់ពួកឲ្យមើលទៅឲ្យតែព័ត៌មានណាដែលធ្វើឲ្យយើងនឹងខឹងបកគលនេះប្រឆាំងបកគលនោះខឹងបាក់នេះប្រឆាំងបាក់នោះខឹងនឹងនេការចិនយួនអាមេរិកបារាំងខឹងបរទេសនេះប្រឆាំងបរទេសនេះដើម្បីសម្របជាមួយបរទេសនោះវាជាព័ត៌មានប្រជាពិធដ្ឋហើយការធ្វើបែបនេះគឺគេសម្រាប់យើងបានងាយណាស់បងប្អូនពេលព្រោះមួយថ្ងៃមួយថ្ងៃឲ្យតែថ្ងៃចាប់ដើមនិយាយអំពីនយោបាយគឺនិយាយតែរឿងបាក់ពួកក្រុមនានាការនយោបាយក្រុមគ្រួសារឲ្យតែនិយាយអំពីនយោបាយគេនិយាយថាអំពីការដណ្ដើមកៅអីគ្នាបិសាចកៅអីបិសាចទ្រព្យគឺគេផលិតតែរឿងអញ្ចឹងទេឲ្យតែនិយាយនយោបាយហើយការផលិតរបស់គេមួយទៀតនោះគឺអត់ឲ្យខ្មែរគិតនិយាយរឿងនយោបាយទេគឺពួកគេឲ្យខ្មែរគិតតាមប្រតិការម្ដងគេនិយាយរឿងដី40ហិកតាម្ដងគេនិយាយរឿងព្រំដែននេះក្បិចក្បុកទៅម្ដងគេនិយាយរឿងភាសាយួននៅស្រុកខ្មែរម្ដងគេនិយាយថាគេផលិតរហូតដល់តែខ្មែរហ្នឹងគឺមើលលេងធ្លុះអំពីនយោបាយទៀតខ្មែរមើលធ្លុះត្រឹមឧបាយកលរបស់បាក់ដែលគេដណ្ដើមអំណាចគ្នាខ្មែរមើលធ្លុះត្រឹមតែឧបាយកលរបស់និន្នាការនយោបាយបរទេសដែលគេដណ្ដើមនិន្នាការឬអធិបុលបរទេសខ្មែរមើលធ្លុះត្រឹមតែបុគ្គលនិយមបុគ្គលនិយមនេះហើយគឺជាឧបាយកលទី1ដែលបរទេសបំផ្លាញខ្មែរចង់ឲ្យខ្មែររលំរលាយពួកគេមិនអាចលើកតបមកវាយដូចមុន91ទេពួកគេអត់អាចលើកតបមកវាយដូចមុន91ទេពួកគេប្រើវិធីសាស្ត្របំផ្លាញខ្មែរប៉ុន្តែគ្រប់លើកនេះវាមិនមែនទៅកើតឡើងនៅក្រោយ91ទេណាវាកើតឡើងរាប់រយ4 500ឆ្នាំទៅហើយគេបំផ្លាញយើងបែបហ្នឹងនោះគឺគេចាក់ជាចាក់ស្គរដើម្បីលួងលោមព្រះអង្គម្ចាស់មួយអង្គទាំងសងខាងទៅមួយខាងទៅរយួរឲ្យជួយមួយខាងទៅរសៀមមួយខាងទៅរបារាំងមួយខាងទៅយុរ៉ុបចិនមួយខាងទៅរសហរដ្ឋអាមេរិកទីបំផុតខ្មែរបែកចែកបាក់ពួកគឺដោយសារតែឧបាយកលហ្នឹងបរទេសឈ្លានពានវាប្រើតែឧបាយកលហ្នឹងពួកឲ្យខ្មែរសោយឧបាយកលដដែលហ្នឹងបានន័យថាឧបាយកលដែលបរទេសធ្វើដើម្បីបំផ្លាញទីក្នុងខ្មែរហ្នឹងគឺនៅមានកលលើទី2ទៀតគឺពួកគេបង្កើតបាក់ឲ្យខ្មែរដោយគ្រាន់តែឲ្យមានសមាជិកបាក់4 10នាក់ឬក៏2 300នាក់នៅឈរជួរមុខចំណែកឯនៅខាងក្រោយខ្នងរបស់ពួកគេគឺគេមានគិញមិញរបស់គេមាន CIA KGB ជំនាញការរបស់ពួកគេគេមានចារកិច្ចគេមានចារកិច្ចរបស់ពួកគេដែលធ្វើចារកម្មចារកិច្ចគឺជាមនុស្សដែលធ្វើចារកម្មពាក្យថាចារកិច្ចចារកម្មនេះគឺសំដៅទៅលើនេះខ្ញុំបញ្ជាក់ឲ្យហ្នឹងណាវាជាយុទ្ធសាស្ត្រយោធាអាមេរិកកាំងចង់កំទេចជប៉ុនបានលុះត្រាតែអាមេរិកកាំងគឺមានការបង្កប់ចារកិច្ចនៅក្នុងសរសៃឈាមជប៉ុននៅសង្គ្រាមលោកលើកទី2ដើម្បីអាចឲ្យដឹងថាតើអាមេរិកកាំងអាចបៃកំទេចជប៉ុនបាននៅសង្គ្រាមលោកលើកទី2អាមេរិកកាំងត្រូវតែរស់ ship occurring ship នឹងគឺជាបណ្ដាញព័ត៌មានដែលជប៉ុនចល័តទ័ពតើជប៉ុនចល័តទ័ពទៅណាខ្លះចល័តទ័ពមកប្រមាណអញ្ចឹងអាមេរិកកាំងដឹងមុនដឹងថាជប៉ុនចល័តទ័ពទៅណាវាយកន្លែងណាមុនវាយកន្លែងណាបន្ទាប់អញ្ចឹងអាមេរិកកាំងដឹងរឿងរបស់ជប៉ុនមុនហើយអញ្ចឹងជប៉ុនចង់ចល័តទ័ពទៅណាក៏អាមេរិកកាំងដឹងមុនដូច្នេះជប៉ុនមិនអាចធ្វើសង្គ្រាមឈ្នះអាមេរិកកាំងទេអញ្ចឹងឲ្យបានជាមានដែលអាមេរិកកាំងសង្ស័យតែចិនកសាងមូលដ្ឋានយោធារបស់ខ្លួននៅសមុទ្ររៀមនេះព្រោះចារកិច្ចរបស់អាមេរិកកាំងគឺដឹងផ្កាយរណបមើលមិនឃើញប៉ុន្តែមានចារកិច្ចរបស់អាមេរិកកាំងដឹងអញ្ចឹងបើព្រោះកន្លែងខ្លះការរណបមើលមិនឃើញទេការលាក់កងទ័ពការលាក់អាវុធការលាក់អីហ្នឹងការរណបមើលមិនឃើញព្រោះគេមានវិធីសាស្ត្រនៃការឃាំងមិនឲ្យការរណបមើលឃើញប៉ុន្តែការបង្កើតចារកិច្ចនេះគឺសំខាន់ណាស់ក្នុងការធ្វើសង្គ្រាមយល់ហើយនៅក្នុងសង្គមខ្មែរដែលបែកបាក់
ខ្មែរដែលត្រូវតែទុនខ្សោយខ្មែរដែលត្រូវតែទុនខ្សោយក្រៅអំពីចំណុចទី1គឺការផលិតព័ត៌មានដើម្បីអូសទាញពលរដ្ឋខ្មែរអូសទាញមន្ត្រីមេដឹកនាំទូទៅដែលមិនសឹកគេបង្កើតនៅអំបាទនៅក្នុងសង្គមខ្មែរបើមានមន្ត្រីភូមិគឺត្រូវមានចារកិច្ចរបស់គេនៅក្នុងភូមិអញ្ចឹងមន្ត្រីភូមិចង់ធ្វើអីមិនបានបើមានមន្ត្រីឃុំណាបងប្អូនអើយនៅតាមផ្លូវអញ្ចឹងឯងណាសំទូផងនៅភ្នំពេញមែនតែភ្នំពេញនេះវាមិនបានជួយសម្រួលដល់បច្ចេកទេសខាងការផ្សាយទេឯខ្ញុំនិយាយបែបហ្នឹងប្រហែលជាមិនលឺខ្លាំងច្បាស់ដូចសពដងទេព្រោះអត់មានមិចមិចនឹងនៅសុភីឯណោះបងប្អូនជំនួមវាសាអមាញ់មិញគឺក្បួននៃការរំលាយខ្មែរដែលបរទេសរៀបចំឡើងគឺការដែលពួកគេបង្កើតបកដែលបករបស់ពួកគេនោះគឺជាបកដែលដាក់ខ្មែរឈរជួរមុខ2-300នាក់ 4-500 នាក់ទៅហើយសល់ពីហ្នឹងគឺសិតតែពួកគេទាំងអស់ដូច្នេះនយោបាយខ្មែរដូរពីបកគលមួយទៅបកគលណាក៏ដោយក៏នៅតែជាបរទេសដែរដូរពីបកណាដាក់បកណាក៏ដោយក៏នៅតែជាបរទេសដែរដូររបបមួយដាក់របបមួយទៀតក៏ដោយក៏នៅតែបរទេសដែរនេះគឺជាក្បួនដែលគេបំផ្លាញខ្មែរថាខ្មែរចាប់អីក៏ដោយក៏ចាប់បានតែគ្នារបស់បរទេសដែរគឺខ្មែរមិនអាចចាប់បានគ្នាខ្មែរទេខ្មែរមិនអាចចាប់បានគ្នាខ្មែរទេចាប់បានតែបរទេសហើយចោះស្រ័យយ៉ាងម៉េចទៀតថាទៅចេះច្បាប់ព្រោះអ្នកឯងចង់បរទេសមកធំប៉ុណាក៏ដោយអ្នកឯងធំបរទេសនឹងអ្នកឯងចង់ដាក់បរទេសនឹងអត់ចេះនិយាយខ្មែរមួយម៉ាត់ក៏ដោយតែពលរដ្ឋខ្មែរដូចពួកយើងតែមន្ត្រីស្នេហាជាតិហ៊ានតែចេះច្បាប់ហើយបរទេសចារកិច្ចទាំងអស់នោះគឺវារហូតលេះរោបាយកលធ្វើលេងកើតបំផ្លាញយើងលេងកើតហើយច្បាប់3ដែលខ្មែរត្រូវចេះទី1គឺកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារី23 $91និងច្បាប់រដ្ឋធម្មនុញ្ញឆ្នាំ93រួមទាំងរដ្ឋធម្មនុញ្ញដែលបានវិសោធនកម្មហើយច្បាប់ជាតិនានាដែលកើតចេញពីរដ្ឋធម្មនុញ្ញនេះគឺជាច្បាប់មួយនឹងមកកញ្ចុំរបស់វាច្បាប់ទី2ដែលខ្មែរត្រូវចេះគឺច្បាប់សិលសមាធិបញ្ញាការមនវិជ្ជាច្បាប់នឹងគឺជួយពង្រឹងផ្លូវចិត្តយើងមិនឲ្យយើងរត់តាមប្រតិការមិនឲ្យយើងបំផ្លាញគ្នាមិនឲ្យយើងសម្លាប់គ្នាពួកបាយកលនឹងគេធ្វើឲ្យខ្មែរសម្លាប់គ្នាឲ្យខ្មែរចែកបែកចែកបាក់ពួកអញ្ចឹងសិលសមាធិបញ្ញាជាច្បាប់ដ៏ពិសេសទី3គឺច្បាប់អក្សរសាស្ត្រភាសាគឺជាប្រលឹងវប្បធម៌ជាតិភាសាអក្សរខ្មែរដាច់ខាតកុំសរសេរឲ្យឈ្លោះគ្នាកុំឈ្លោះនឹងសម្ដីកុំឈ្លោះនឹងសម្លេងសម្ដីពាក្យពេចន៍ទស្សនៈកុំឈ្លោះកុំយកអក្សរខ្មែរសរសេរឲ្យកើតចំនួនកុំយកអក្សរនិងភាសាខ្មែរទៅបង្កើតចំនួននេះគឺជាច្បាប់បីយ៉ាងដែលពួកយើងត្រូវរៀនឥឡូវខ្ញុំសុំត្រឡប់ទៅវិញអញ្ចឹងក្បួន2ហើយតែបរទេសបង្កើតឡើងដើម្បីបំផ្លាញខ្មែរដើម្បីកំទេចខ្មែរដើម្បីធ្វើឲ្យខ្មែរខ្សោយណាទី1គឺពួកគេចាប់ផ្ដើមធ្វើដោយបង្កើតនៅចរន្តគឺចលនានៃការធ្វើនយោបាយប្រជាភិយើងរត់តាមព្រឹត្តិការណ៍រហូតហូតយើងធ្វើតាមព្រឹត្តិការណ៍យើងស្ដាប់តាមព្រឹត្តិការណ៍យើងជ្រួលច្បល់ពេញប្រទេសយើងរត់ចូលប្រៃម៉ាគីក៏ព្រោះព្រឹត្តិការណ៍យើងចូលតាមអាណាកុម្មុយនីសិនឌូចិនក៏ព្រោះព្រឹត្តិការណ៍យើងចាប់ដើមបំបែកបំបាក់គ្នាយើងចាប់ដើមសម្លាប់គ្នាគឺសុទ្ធតែស្ដាប់តាមព្រឹត្តិការណ៍ទាំងអស់ណាបងប្អូនជំនួមភាសាអើយអានឹង1ទី2អ្វីដែលពួកយើងខ្សោយបំផុតនោះគឺការដែលពួកយើងមិនត្រឹមតែចាញ់បោកព្រឹត្តិការណ៍ទេពួកគេបានបង្កប់ចារកិច្ចបង្កប់ចារកិច្ចចូលមកក្នុងសាច់ខ្មែរជួនកាលបងប្អូនឃើញបកណាមួយនោះដូចជាបកប្រឆាំងមែនទែនអញ្ចឹងប្រឆាំងអស់ចាប្រឆាំងហើយពលរដ្ឋខ្មែរថាអើយបកហ្នឹងហើយវើយបកហ្នឹងហើយបកខ្មែរគ្រាន់តែពលរដ្ឋខ្មែរចាប់ដើមគ្រប់គ្រងពួកគេប្រឹប
ចារកិច្ចកោះពេញសាច់បកប្រឆាំងនឹងខ្ញុំមិននិយាយបកណាទេណាប៉ុន្តែយើងដូរតាំងរបបទៅទៀតយើងដូរវារបបពីឆ្នាំ50ដល់ឆ្នាំ53នឹងយើងចាប់ដើមដូររបបដូររបបនឹងនាំនៅក្រោមកន្ទុយក្បិនគេដែរពីឆ្នាំ53ដល់ឆ្នាំ70យើងដូររបបយើងដូរបកនយោបាយយើងដូរនិន្នាការយើងដូរបុគ្គលយើងដូរក្រុមដឹកនាំរបស់គេដដែលជំនួសវាសាមានដឹងរឿងទេឆ្នាំ75 79ក៏ដូរទៅគេដដែលឆ្នាំ79 89ដូរទៅគេដដែលគឺយើងដូរហើយគេរហូតនេះហើយជាអបាយកលគេបង្កប់ចារកិច្ចគេបំផ្លាញយើងហើយបងប្អូននៅតែបន្តសិក្សាជឿនយល់ប្រវត្តិសាស្ត្រនេះមិនធ្លុះទេចាប់ហើយខ្មែរដូចពួកយើងនេះគឺនឹងចូលរួមបំផ្លាញជាតិដោយអចេតនាហើយដូនតាយើងបានប្រាប់ហើយថាគាត់ខំប្រឹងអស់ហើយចាញ់បោកគេគេចាញ់បោកគេអារឿងព្រឹត្តិការណ៍ហ្នឹងចាញ់បោកគេអារឿងអាចារកិច្ចគេហ្នឹងទើបខំប្រឹងបង្កើតកិច្ចព្រមព្រៀងប៉ារីសឲ្យយើងបង្កើតកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីស23តារា91ឲ្យយើងដើម្បីឲ្យយើងមើលឃើញថាកិច្ចព្រមព្រៀងប៉ារីសទៅការពិតកិច្ចព្រមព្រៀងប៉ារីសទៅជួយខ្មែរពិតប្រាកដកិច្ចព្រមព្រៀងប៉ារីសទៅធ្វើឲ្យអានយោបាយប្រជាពិធរបស់ពួកគេនោះលាយកិច្ចព្រមព្រៀងប៉ារីសទៅធ្វើឲ្យពួកចារកិច្ចជំនាញការដែលស៊ីញើសឈាមខ្មែរដែលចញ្ជក់ដែលធ្វើបាបធ្វើទុកមន្ត្រីរាជការនិងមេដឹកនាំសាធារណជនខ្មែរពួកគេធ្វើបាបមន្ត្រីរាជការខ្មែរលែងកើតធ្វើបាបមេដឹកនាំមន្ត្រីខ្មែរលែងកើតហើយយើងជាពលរដ្ឋនេះគឺយើងអត់ចូលអន្តរៈរបស់ពួកគេហ៎ចំណុចមិនដែរជំនាញសួរបាទបងប្អូនស្ដាប់កន្លែងនេះយល់ណាព្រោះរឿងនោះសំខាន់ណាទី3របៀបដែលគេធ្វើឲ្យខ្មែរខ្សោយគេបំផ្លាញខ្មែរធ្វើឲ្យខ្មែរខ្សោយនេះខ្ញុំបញ្ជាក់ឡើងវិញណាតាំងពីដើមម៉ោងមកខ្ញុំនិយាយអំពីក្បួនដែលបរទេសបំផ្លាញខ្មែរក្បួនដែលបរទេសបំផ្លាញខ្មែរដើម្បីយកឈ្នះខ្មែរគឺគេបន្ទន់ឆ្អឹងខ្មែរហើយការបន្ទន់ឆ្អឹងនេះមាន3កលឹះបន្ទន់ឆ្អឹងទី1គឺពួកគេត្រូវតែធ្វើរិះរកគ្រប់មធ្យោបាយបង្កើតព្រឹត្តិការណ៍សារព័ត៌មានបំបែកបំបាក់គេចាប់ផ្ដើមបញ្ចេញមនុស្សសិតតែមើលទៅសិតតែបណ្ឌិតអ្នកប្រាជ្ញដើម្បីមកអូសទាញខ្មែរឲ្យដើរតាមពួកគេទីបំផុតគឺជានយោបាយដែលគេធ្វើជានយោបាយប្រជាពិធតែប៉ុណ្ណោះគេទី2ធំដើម្បីបំផ្លាញខ្មែរបានគឺគេបង្កប់ចារកិច្ចឃើញមួយសម្រាប់មួយឃើញពីរសម្រាប់ពីរអញ្ចឹងមន្ត្រីរាជការខ្មែរណាដែលហ៊ានកំកើគឺគេសម្លាប់ចោលទាំងអស់គេដកចេញពីតំណែងទាំងអស់ហើយគេរៀបចំនៅខាងជួរមុខគឺពួកខ្មែរជាខ្មែរជាខ្មែរពិតប្រាកដឈាមជ័រខ្មែរនិយាយភាសាខ្មែរខ្មែរក្រោមក៏មានដែរតែនៅខាងក្រៅខ្នងគឺសត្វតែជាការចារកិច្ចដែលគេរៀបចំដើម្បីអបខ្មែរ3ដើម្បីបន្ទន់ឆ្អឹងខ្មែរឲ្យទុនឆ្អឹងដឹកខាត់ខ្មែរมันអាចរឹងមាំទេបងប្អូនជំនួមភាសាគឺការកំទេចសេដ្ឋកិច្ចជាតិខ្មែរចោលការបំផ្លាញនៅសេដ្ឋកិច្ចជាតិខ្មែរគឺជាវិធីបន្ទន់ឆ្អឹងដ៏ពិសេសបើកាលណាសេដ្ឋកិច្ចជាតិទុនខ្សោយហើយទោះបីជាខ្មែរមានអ្នកស្នេហាជាតិកើនឡើងចំនួន100 200 300 500ក៏ពួកគេគង់នឹងបោះបង់ចោលគេដឹងថាធ្វើស្រែនឹងទឹកធ្វើសឹកនឹងបាយខ្មែរអាចការពារជាតិមាតុភូមិអាចការពារមូលដ្ឋានគ្រឹះរបស់ជាតិបានគឺដោយសារតែសេដ្ឋកិច្ចអញ្ចឹងការបំផ្លាញសេដ្ឋកិច្ចជាតិនេះគឺសំខាន់ណាស់គ្រាន់តែខ្មែរខ្ញុំអត់ប្រាប់ទេណាបងប្អូននេះគឺជាប្រសាហើយខ្ញុំអត់ជូនបងប្អូនចាំទេណាសំបីតែធនធានក៏គេរៀបចំដែរខ្ញុំប្រាប់អានប៉ុណ្ណឹងទេណា
តាមពិតខ្ញុំចង់ប្រាប់ពាក្យមួយទៀតបងប្អូនយល់ប៉ុន្តែអត់ហើយបើបងប្អូនមិនសិក្សាមិនពិចារណាទេខ្ញុំមិនប្រាប់ជូនបងប្អូនបានទេសូម្បីតែធនាគារមួយនោះក៏គេជាអ្នករៀបចំដែរអញ្ចឹងហើយធ្វើឲ្យសេដ្ឋកិច្ចជាតិខ្មែរត្រូវតែបិទសរសៃឈាមនឹងត្រូវតែបិទហ្មងគេបំផ្លាញយើងគេកំទេចយើងគេមិនអនុញ្ញាតឲ្យយើងមានសេដ្ឋកិច្ចខ្លួនឯងទេមុននឹងក្រោយគេក្តោបក្តាប់នៅសេដ្ឋកិច្ចជាតិខ្មែរបានការបំផ្លាញជំនាញខ្មែរឲ្យខ្មែរបោះបង់ជំនាញចោលឲ្យខ្មែរទាំងឡាយណាបើអ្នកមិនរត់ដាក់ប្រញាប់មកចាប់យកជំនាញដើម្បីធ្វើដីខ្មែរទេដីខ្មែរត្រូវតែអស់ដីខ្មែររលាយហើយអ្នកបោះបង់ដីចោលរណាការពារដីយើងដីចោលតាហើយនៅណាអ្នកយល់ច្រឡំហើយភ្នំគេកាយតាមអំពើចិត្តអរ៉ែបឹងបួរទន្លេសមុទ្រគឺយល់ច្រឡំធំហើយអ្នកយល់ច្រឡំធំហើយអ្នកយល់ច្រឡំថាអេដីខ្មែរ 181,035 គីឡូម៉ែត្រការ៉េអណាយោអ្នកយល់ច្រឡំហើយអ្នកពិតជាយល់ច្រឡំហើយគេអាចកាយភ្នំខ្មែរបានគេអាចលុបបឹងខ្មែរបានគេអាចកាយខ្សាច់ក្រោមទន្លេក្រោមសមុទ្រយើងបានយើងកំពុងយល់ច្រឡំហើយអ្នកទាំងឡាយដែលបាត់បង់នៅជំនាញខ្មែរការធ្វើកសិកម្មខ្មែរការកែច្នៃផលិតផលកសិកម្មឲ្យទៅជាឧស្សាហកម្មអ្នកបោះបង់ជំនាញដូនតាចោលហើយនេះគឺជាអ្វីកោលរបស់គេទេរឿងអីជំនួមភាសាបងឈូវណ្ណតើបងចង់សរសេរពីអីបងឈូវណ្ណសរសេរម្ដងទៀតថ្ងៃនេះខ្ញុំមិនទាន់ដល់កន្លែងឈប់អញ្ចឹងខ្ញុំមិនអាចមើលខមមិនបានទេបែរជាខ្ទង់10នាទីទៀតខ្ញុំអាចមើលខមមិនបានណាជំនួមភាសាអញ្ចឹងនេះគឺជាឆ្នាំបន្ទុនឆ្អឹងគឺការបំផ្លាញជាតិខ្មែរមុននឹងគេលេបខ្មែរចូលគេធ្វើដូចពស់ថ្លាន់លេបអញ្ចឹងវាមិនមែនលេបទាំងសត្វនឹងនៅរស់ទេវាមិនមែនលេបទាំងសត្វនឹងនៅឆ្អឹងទៅទឹងកទេវាត្រូវតែរឹតខ្មែរឲ្យបាក់ឆ្អឹងខ្ទេចហើយសេដ្ឋកិច្ចនេះគឺគេបំផ្លាញទាំងសរសៃឈាមហេរ៉ាញ់វត្ថុគឺហេរ៉ាញ់វត្ថុរបស់យើងនឹងនៅក្រោមកណាត់ដៃរបស់គេច្បាច់ពេលណាក៏បានឲ្យរលាយហេរ៉ាញ់វត្ថុខ្មែរជំនាញកសិកម្មជំនាញឧស្សាហកម្មជំនាញពាណិជ្ជកម្មជំនាញទេសចរខ្មែរគេនឹងរឹបយកទាំងអស់គេធ្វើយ៉ាងម៉េចឲ្យសេដ្ឋកិច្ចជាតិខ្មែរនៅក្រោមកណាត់ដៃគេថ្ងៃក្រោយគេនឹងជាអ្នកយកពុនពីខ្មែរមិនមែនខ្មែរបងពុនឲ្យទៅរត់ខ្មែរទេខ្មែរបងពុនឲ្យចូលរត់គេខ្មែរនឹងរលាយសេដ្ឋកិច្ចហើយចង់មិនឲ្យរលាយសេដ្ឋកិច្ចបងអូនត្រឡប់ទោះបីជាបងអូននៅកូរ៉េនៅជប៉ុននៅថៃនៅម៉ាឡេនៅប្រទេសណាក៏ដោយនៅខេត្តណាក៏ដោយអ្នកដាច់ខាតក្នុងជីវិតអ្នកត្រូវតែមានជំនាញមួយព្រោះជំនាញនេះគឺអាចការពារខ្លួនឯងបានត្រូវវាតែមានជំនាញមួយជំនាញកាត់សក់ក៏ដោយជំនាញប៉ះកង់ឡានប៉ះកង់ម៉ូតូក៏ដោយតែជាពិសេសជំនាញដូនតាខ្មែរកុំឲ្យខ្មែរទុកដីចោលគឺជំនាញកសិកម្មទំនើបរៀនរបស់នឹងជារបស់មនុស្សរៀនទេមិនមែនរបស់ទេវតារបស់ប្រែទេប៉ុន្តែរឿងនេះសំខាន់ណាស់បើកាលណាយើងទុកដីចោលយើងតែធ្វើកម្មករនៅស្រុកសៀម2លានអ្នកយើងបាត់កម្លាំងពលកម្ម2លានអ្នកជាយុវជនពេញកម្លាំងទុកឲ្យម្ដាយឪពុកយើងចាស់ជាអ្នកមើលការខុសត្រូវដីយើងគាត់មានកម្លាំងឯណាធ្វើទីបំផុតខ្មែរនាំទំនិញពីបរទេសចូលស្រុកខ្មែរវាមិនមែនជារឿងចៃដន្យទេ
ខ្មែរអើយខ្មែរមិនមែនជារឿងចៃដន្យទេគេធ្វើរឿងនេះទុកឲ្យយើងស្លាប់20ឆ្នាំក្រោយបានគេរឹបអូសយកប្រទេសយើងទាំងមូល20ឆ្នាំក្រោយក៏មិនទាន់ហួសពេលដែរគេឆ្លៀនពៀនយើង400ឆ្នាំរឿងអីគេចាំ20ឆ្នាំទៀតបានគេរឹបអូសយកភ្នំយើងគេរឹបអូសយករ៉ែព្រៃយើងគេរឹបអូសយកទន្លេបាសាក់ទន្លេមេគង្គលើមទន្លេមេគង្គក្រោមបឹងទន្លេសាបសមុទ្រយើងគេរឹបអូសយកភូកត្រាប់ធម្មជាតិក្រោមដីលើដីនិងក្នុងអាកាសរបស់យើងគេរឹបអូសយកភូកត្រាប់សេដ្ឋកិច្ចនិងភូកត្រាប់វប្បធម៌ប្រាសាទរបស់យើងយើងនឹងទិញសមុទ្រចូលពូជអម្បូរខ្មែរបានត្រឹមសុំទាននៅមុខប្រាសាទពូជអម្បូរខ្មែរបានត្រឹមលក់ទឹកសុទ្ធម្ដងពីរដបរស់ប្រចាំថ្ងៃនៅមុខប្រាសាទយើងបាត់បង់ហើយអាយុអំពីបរទេសឆ្លៀនពៀនគេមិនមែនទៅតែឆ្លៀនពៀនទេគេឆ្លៀនពៀន4-500ឆ្នាំហើយក៏ប៉ុន្តែឥឡូវនេះការឆ្លៀនពៀនរបស់គេគឺការបន្ទន់ឆ្អឹងខ្មែរឲ្យទន់ហើយរបៀបបន្ទន់ឆ្អឹងបីណាខ្ញុំបានបញ្ជាក់ហើយបន្ទន់ឆ្អឹងទី1គឺគេបង្កើតនៅព័ត៌មានប្រជាភិថុតអ្នកនយោបាយប្រជាភិថុតស្រាប់ឡើងវិញអ្វីទៅនយោបាយនិងព័ត៌មានប្រជាភិថុតទី2គឺគេបង្កប់ចារកិច្ចចូលទៅក្នុងជួរមន្ត្រីខ្មែរមេដឹកនាំខ្មែរនិងគណៈបកដើម្បីឲ្យគណៈបកចេញមកប្រឆាំងអស់ចារណាប៉ុន្តែយើងដូរបកមួយដាក់បកមួយយើងដូរមេដឹកនាំមួយដាក់មេដឹកនាំមួយយើងដូររបបមួយចូលរបបមួយគេរៀបចំឲ្យស្រេចគេជីកបលាយគេកាយប្រឡងគេទុកប្រឡោះទុកឲ្យពួកគេចូលឲ្យស្រេចហើយបើជន់រួមវាសាចង់ស្រាយខ្ញុំបានប្រាប់ដើមមកហើយស្រាយដោយយើងចេះច្បាស់ស្រាយដោយពលរដ្ឋមន្ត្រីស្នេហាជាតិមេដឹកនាំស្នេហាជាតិចេះច្បាស់បើពួកយើងដើរខុសពីនឹងគឺយើងចាច់ឧបាយកលអ្នកនយោបាយប្រជាភិថុតយើងចាច់ឧបាយកលរបស់ពួកអាចារ្យកិច្ចហើយចាញ់ហើយអស់ហើយអស់រលីងខ្មែរបីអមាញ់មិញគឺការបាត់បង់ជំនាញខ្មែរបើសិនបើបាត់បង់ជំនាញហើយអស់ហើយព្រោះគេបំផ្លាញយើងគេដេញយើងដោយមិនមែនគេប្រាប់ថាហែងចេញពីប្រទេសហែងនោះអត់ទេគេធ្វើយើងក្រក្ររហេមរហាមគេរៀបចំហេរញ្ញវត្ថុរបស់គេដើម្បីអូសខ្មែរឲ្យធ្លាក់ចូលទៅក្នុងអន្លង់នៃសង្គ្រាមហេរញ្ញវត្ថុជំពាក់គេវ៉ាន់កទាំងពលរដ្ឋទាំងមន្ត្រីទាំងមេដឹកនាំទាំងរដ្ឋាភិបាលគេធ្វើឲ្យយើងបោះបង់ជំនាញចោលហើយយើងនាំចូលនៅទំនិញពីបរទេសយួនមានចិត្ត100លាននៅបានផលិតផលិតផលទុកឲ្យយើងប្រើទៀតខ្មាស់គេទេសៀមចិត្ត100លានគេផលិតផលិតផលឲ្យយើងប្រើទៀតយួនសៀមប្រជាជនចិត្ត100លានរៀងខ្លួនខ្មែរដែលធ្វើការងារជាកម្មករឲ្យស្រុកយួនធ្វើជាកម្មករឲ្យស្រុកសៀមជន់រួមភាសាអើយចិន1000លានជាងនៅយកខ្មែរធ្វើជាកម្មករបានទៀតជន់រួមភាសាខ្ញុំដឹងថាអ្វីដែលបងប្អូនកំពុងតែគិតប្រហែលជាយល់ថារឿងនេះជារឿងសាមញ្ញតែការសិក្សាអំពីជាតិខ្ញុំដើមមកជិត20ឆ្នាំហើយខ្ញុំចាប់ដើមធ្វើការងារតាំងពីឆ្នាំ2002ប៉ុន្តែខ្ញុំចាប់ដើមធ្វើការងារជ្រៅរឿងជាតិប្រមាណជាជិត20ឆ្នាំហើយ6ដល់ឆ្នាំយ៉ាងហោចតែដែលខ្ញុំធ្វើការងារប្រមាណជា6ដល់ឆ្នាំនេះគឺអ្វីដែលខ្ញុំបានរកឃើញគឺទុក្ខរបស់ជាតិខ្មែរគឺទុក្ខដ៏មហាសែនធ្ងន់ការដែលយើងម្នាក់មិនបានចូលរួមសិក្សាជ្រាវយល់អំពីជាតិដោយយល់អំពីប្រវត្តិសាស្ត្ររបស់ខ្លួននេះគឺជាឧបាយកលដែលបរទេសរៀបចំទុកឲ្យយើងរស់នៅយ៉ាងវេទនាជំនួសថាមិញនឹងគឺជាយុទ្ធសាស្ត្របន្ទន់ឆ្អឹងទេដើម្បីគេអាចគ្រប់គ្រងខ្មែរបានខ្ញុំសូមនិយាយបន្តទៀតជំនួសថាអើយសូមបន្តិចណាខ្ញុំរកកន្លែងចតឡានសិន
នេះសាទេខ្ញុំមកប្រជុំនៅទីនេះអើរកកន្លែងចតមិនឃើញទេអត់ដំឆៃទេបងប្អូនអំពីទេខ្ញុំកំពុងនិយាយប្រវត្តិសាស្ត្រថាតើថ្ងៃនេះគឺបកស្រាយអំពីជនភៀសសឹកណាបកស្រាយអំពីជនភៀសសឹកអញ្ចឹងនិយាយអំពីជនភៀសសឹកនេះគឺវាធ្វើឲ្យខ្ញុំត្រូវរំលឹកដល់ប្រវត្តិសាស្ត្រអញ្ចឹងខ្ញុំបញ្ជាក់ឲ្យថាម៉ោងនេះគឺនិយាយអំពីប្រវត្តិសាស្ត្រអញ្ចឹងប្រវត្តិសាស្ត្រមួយដែលខ្ញុំកំពុងនិយាយឥឡូវនេះគឺជាប្រវត្តិសាស្ត្រនៃការដែលគេបំផ្លាញខ្មែរគេបន្ទន់ឆ្អឹងខ្មែរឲ្យទន់ណាបងប្អូនរឿងអីគេចេះត្រឡប់មិនកើតបើសំងំរករឿងអីគេចេះបងស្រីទូចអឺណាបងប្អូនអត់សុខចិត្តពលិទ្ធទេដឹងអីខ្ញុំនិយាយមិញ3កលឹះមិញអំពីក្បួនបន្ទុនឆ្អឹងបរទេសហ្នឹងតើបានកត់តាន់ទេហើយខ្ញុំបានបង្ហើបដំណោះស្រាយទូចមែនប៉ុន្តែជាកូនសោចប់ក៏ដោយបញ្ហាមានប្រទេសខ្មែរនេះច្រើនណាស់ច្រើនណាស់ព្រោះរដ្ឋាភិបាលគេតែងតែក្តោបក្រាបអំណាចវាជារឿងធម្មតាមិនមែនតែរឿងតែនៅសង្គមខ្មែរទេអញ្ចឹងប្រទេសណាក៏ដោយនៅលើផែនដីនេះហើយក៏មិនមែនតែបច្ចុប្បន្ននេះកាលមួយ10000ឆ្នាំមុន1000ឆ្នាំមុន100ឆ្នាំមុនក៏ណាខ្ញុំខ្លាចតែវាដាច់អ៊ីនធឺណិតទៀតទេណាបងប្អូនឥឡូវខ្ញុំសុំនៅនឹងទីទៀតអញ្ចឹងសុំបន្តឥឡូវបងដាសៀងព្រោះដោយសារតែ Facebook ខ្ញុំដាច់មិនឈប់អញ្ចឹងខ្ញុំអត់ដឹងថាបងប្អូនណាខ្លះមើលទេខ្ញុំឃើញតែ comment ទេអត់ដឹងថាបងប្អូនអ្នកណាខ្លះមើលទេធម្មតាខ្ញុំអាចមើលឃើញអ្នកមើលបានតែដោយសារតែអ៊ីនធឺណិតវាជាដាច់អញ្ចឹងវាធ្វើឲ្យខ្ញុំមិនអាចមើលឃើញអញ្ចឹងបងប្អូនណាដែលកំពុងនៅទីនេះបើបងប្អូនអត់សុខចិត្តពលិទេព្រោះមិញខ្ញុំមកខ្ញុំអត់បានមើល comment ទេតែបងប្អូនដែលធ្លាប់មើលយូរហើយបើឃើញមនុស្សនិយាយរញ៉េរញ៉ៃអីហ្នឹងជួយគ្នាផងព្រោះឥឡូវនេះខ្ញុំកំពុងតែចែករំលែកអំពីក្បួនហើយបើសិនមកជន់រួមភាសាអត់ព្រមស្ដាប់ក្បួនទេអាឡ័យតែជជែកគ្នារឿងបកគលរឿងតខ្លួនអញ្ចឹងយើងជួយជាតិមិនកើតមានតែគ្នាប្រហែល10នាក់មើលទៅផងហើយបងប្អូនគ្រាន់តែរឿងហ្នឹងក្បួនហ្នឹងយើងឥឡូវខ្ញុំមកកណាត់ហើយណាមកកណាត់ហ្នឹងគឺត្រង់ថារបៀបដែលបរទេសឆ្លៀនពៀនយើងដើរមិនទុនឆ្អឹងប៉ុន្តែអត់ទាន់ចាប់ទេខ្ញុំកំពុងនិយាយនឹងដោយសារតែថ្ងៃនេះនិយាយពីជនភៀសសឹកអំពីជនភៀសសឹកនឹងជនស៊ីវិលជាប់ឃុំខ្ញុំកំពុងនិយាយនឹងទៅរកអាហ្នឹងពួកវាត្រូវការនិយាយប្រវត្តិសាស្ត្រពួកជនរួមភាសាមិនយល់ប្រវត្តិសាស្ត្រទេមើលកិច្ចព្រមព្រៀងប៉ារីសមិនយល់ឥឡូវដាក់ចិត្តឲ្យមែនទេបងប្អូនមើលច្បាស់ទេបងប្អូនបងពេជ្រសុកនេះបងពេជ្រសុកនេះថាណាប្រហែលជាទីនេះវាអត់មានសេវាហើយអញ្ចឹងសុំបន្តិចសិនបងប្អូនបើសិនបើមិនច្បាស់ទេខ្ញុំចេញទៅក្រៅណាពួកខ្ញុំមកដល់កន្លែងប្រជុំនេះនៅទីនេះមិនសូវមានសេវាវាជារឿងធម្មតាហើយនៅតំបន់ដែលពួកយើងកំពុងនៅនេះគឺអត់មានសេវាទេណាឥឡូវនឹងគាត់នឹងចង់ដឹងថាជនរួមភាសាបងហែមសុខេងបងពៅដាវីបងពៅដាវីបងពៅដានីបងពៅដានីតោះឥឡូវខ្ញុំចូលនិយាយដល់កលុះទី2ធំ
ដែលវិឈានមកដល់ជនក្នុងនេះគឺជនឆ្លើយសឹកនិងជនស៊ីវិលជាប់ឃុំណាបងប្អូនស្ដាប់ឲ្យច្បាស់ណាខ្ញុំកំពុងនិយាយប្រវត្តិសាស្ត្រដែលជាប់ពាក់ព័ន្ធនឹងកិច្ចព្រមព្រៀងប៉ារីសខ្ញុំអត់បានចេះតែនិយាយអត់រកគោលការណ៍មកនិយាយទេចឹងកលុះទី1ធំគឺជានយោបាយបន្ទុនឆ្អឹងខ្មែរឲ្យខ្មែរទុនឆ្អឹងទើបគេលៀបខ្មែរចូលហើយវិធីបន្ទុនឆ្អឹងមាន3ទី1គេបង្កើតនៅព័ត៌មានប្រជាភិថុតគេបង្កើតក្រមប្រជាភិថុតគណៈបកនយោបាយប្រជាភិថុតមេដឹកនាំប្រជាភិថុតគឺប្រជាភិថុតគេក៏ហក់ភូតភោបោកប្រាស់អូសទាញពួកយើងរហូតដល់តែយើងជឿមកខាងបែងចែកបកពួកលៀបពណ៌គ្នាចោលប្រកាន់គ្នាមួយថ្ងៃគិតត្រឹមបកគលធំបកគលជ្រោះគ្នាជាតិបាក់បាត់បង់ជាតិបែកបាក់បកគលត្រូវគ្នាគឺជាតិឯកភាពគ្នាយើងគិតត្រឹមកម្រិតនឹងបាក់ត្រូវគ្នាឃើញបាក់នឹងល្អបាក់បែកគ្នាឃើញប្រទេសនឹងលិចលង់ពួកយើងចាច់អូបាយកលវាជាអូបាយកលដែលបរទេសរៀបដើម្បីរំលាយខ្មែរធ្វើខ្មែរឲ្យទុនឆ្អឹងទីបំផុតខ្មែរបោះបង់នយោបាយខ្មែរមួយចំនួនក្រោយពីគណៈបកមួយនេះរលាយក្រោយពីបកគលមួយនោះស្លាប់ទៅគឺអស់សង្ឃឹមអស់សង្ឃឹមគេធ្វើឲ្យខ្មែរអស់សង្ឃឹមកាន់តែលឿនគឺគេអាចលៀបខ្មែរកាន់តែលឿនទី2គឺគេបង្កប់ចារកិច្ចនៅក្នុងគណៈបកគ្រប់នៅក្នុងការនយោបាយនៅខាងមុខគឺដូចជាអ្នកប្រឆាំងអស់ចាណាគណៈបកប្រឆាំងនឹងសម្បើមដៃតែនៅខាងក្រោយខ្នងចារកិច្ចគេរៀបចំតាំងពីមន្ត្រីតូចតាចកំបិចកពុករហូតដល់មន្ត្រីជាតិមួយទាំងមូលរហូតដល់ក្រសួងការបរទេសក៏គេរៀបចំដែរជាក្បួនដែលគេរំលាយយើងឲ្យយើងសង្ស័យគ្នាយើងសង្ឃាតក៏យើងសង្ស័យគ្នាពួកវាមានចារកិច្ចប្រចាំខ្សឹបដាក់ទៅជាចារកិច្ចនឹងចាំខ្សឹបចាំញុះណាមិនកុំឲ្យខ្មែរត្រូវគ្នាពួកគេពូកែប្រើអូបាយកលនេះណាខ្មែរយូយូដូរពីរបប70ដល់75 75 79ឃើញតែគេរហូតអ្នកដែលស្រឡាញ់ជាតិនោះគឺបោះបង់ចោលខ្លួនឯងវាជាអូបាយកលធ្វើឲ្យខ្មែរទុនឆ្អឹង3ក្បួនបន្ទុនឆ្អឹងខ្មែរដើម្បីឲ្យខ្មែរទុនគឺបំផ្លាញនៅដួងកែវសេដ្ឋកិច្ចជាតិខ្មែរបោះបង់ដីកសិកម្មរបស់ខ្លួនខ្មែរបោះបង់នៅជំនាញដូនតាខ្មែរខ្លះជាអាណាចក្រនៅសម័យអង្គរដោយសារតែខ្មែរមានជំនាញកសិកម្មពិសេសចេះកែច្នៃកសិផលឲ្យទៅជាឧស្សាហផលប្រើប្រាស់ជាវត្ថុប្រើប្រាស់ជាខោអាវសម្លៀកបំពាក់ហូលផ្គាក់ជារបស់ប្រើប្រាស់ជាស្បែកជើងជាកងដៃកងជើងជាគ្រឿងតុបតែងខ្លួននៅសម័យមុនអង្គររាជខ្មែរខ្លះជាអាណាចក្របានដោយសារតែខ្មែរផលិតរបស់ខ្លួនឯងខ្មែរជាប្រទេសពាណិជ្ជកម្មព្រោះដូនតាខ្មែររើសទីតាំងភូមិសាស្ត្រដែលមានទឹកហើយនឹងដីមិនមែនមានតែដីសុទ្ធដូចឡាវមិនមានតែដីសុទ្ធទេគឺមានទឹកហើយនឹងដីទឹកសមុទ្រក៏មានទឹកសាបជាមហាសមុទ្រទឹកសាបបឹងទន្លេសាបក៏មានភូក៏ត្រាប់ក្រោមដីលើដីមានសម្បូរបែបហើយដូនតាខ្មែរអតីតកាលដើរទៅប្រទេសផ្សេងៗប្រមូលតែរុក្ខជាតិថ្នាំប្រមូលតែសត្វណាដែលអាចធ្វើជាថ្នាំបានយកមកដាំដុះយកមកចិញ្ចឹមយកមកផ្សំដើម្បីឲ្យរស់នៅជាមួយនឹងមនុស្សហើយសាច់ទាំងឡាយដែលខ្មែរហូបគឺជាថ្នាំមើមឈើដើមឈើស្លឹកឈើត្រួយឈើផ្លែឈើដែលខ្មែរហូបគឺជាថ្នាំម្ហូបអាហារខ្មែរភាគច្រើនល្វីងម្ហូបអាហារខ្មែរភាគច្រើនគឺត្រួយរុក្ខជាតិវាជាថ្នាំដូនតាខ្មែរប្រកែកហើយស្រេចអញ្ចឹងគេបន្ទន់ចង្អឹងយើងអញ្ចឹងអាមិញមិញគឺចាប់ហើយអំពីក្បួនបន្ទន់ចង្អឹង
ឥឡូវចូលដល់ទី2របៀបដែលបរទេសបំផ្លាញខ្មែរបងប្អូនខ្ញុំកំពុងនិយាយអំពីឧបាយកលដែលបរទេសកំទេចខ្មែរឲ្យរលាយបំផ្លាញខ្មែរឲ្យបាត់បង់ហើយដើម្បីលាបខ្មែរបានដើម្បីធ្វើឲ្យពួកគេអាចប្រើប្រាស់ឧបាយកលនេះបានវិធីសាស្ត្រទី2នោះគឺការធ្វើសង្គ្រាមឆ្លៀនពៀនបែបយោធាព្រោះឧបាយកលនេះជាឧបាយកលក្តៅក៏ប៉ុន្តែរបៀបធ្វើរបស់គេគេមានឧបាយកលកប់ក្នុងនឹងពីរស្ដាប់ណាខ្ញុំកំពុងនិយាយប្រវត្តិសាស្ត្រឲ្យបងប្អូនយល់ថាតើយើងការពារខ្មែរបច្ចុប្បន្នអនាគតយ៉ាងម៉េចយើងភ្ជាប់ខ្មែរក្រោមខ្មែរលើខ្មែរកណ្ដាលតើយើងភ្ជាប់ខ្មែរក្រោមជាមួយខ្មែរកណ្ដាលជាមួយខ្មែរលើតើយើងភ្ជាប់យ៉ាងម៉េចជាមួយនឹងពលករចំណាក់ស្រុកជាមួយជនភៀសខ្លួនយ៉ាងម៉េចចំណុចភាសាចំណុចធំនៅក្នុងកលឹះទី1នេះគឺការដែលពួកគេចាប់ផ្ដើមឲ្យខ្មែរចុះកិច្ចព្រមព្រៀងជាមួយគេដែលជាកិច្ចព្រមព្រៀងឧបាយកលតាមពុតរដ្ឋបាលដឹកនាំនៅអាកលឹះទី1អាបន្ទុនឆ្អឹងនោះគេជាអ្នករៀបចំអញ្ចឹងយើងឃើញរដ្ឋបាលដឹកនាំគឺជាខ្មែរបងហ៊ីរតនៈតែចារកិច្ចគឺជាអ្នកដែលនៅពីខាងក្រោយរដ្ឋបាលខ្មែរទាំងអស់ហើយរដ្ឋបាលខ្មែរនោះចុះកិច្ចព្រមព្រៀងជាមួយនឹងបរទេសនោះរដ្ឋបាលខ្មែររដ្ឋាភិបាលខ្មែរដែលជារដ្ឋាភិបាលអាយ៉ងតែជារដ្ឋាភិបាលលើកបន្ទប់ដោយពួកបរទេសដែលជាចារកិច្ចនៅខាងក្រៅខ្នងចុះកិច្ចព្រមព្រៀងជាមួយនឹងបរទេសនោះនៅចំពោះមុខឆាកអន្តរជាតិគ្មានអន្តរជាតិណាមើលឃើញថាពួកគេគឺរំលោភខ្មែរទេទោះបីជាមានបរទេសដឹងគេដឹងថាបរទេសហ្នឹងគឺឆ្លៀនពៀនខ្មែរទេប៉ុន្តែបរទេសទាំងអស់នោះគឺមិនអាចលូកដៃបានទេមិនអាចលូកដៃបានទេពីព្រោះគេឃើញរដ្ឋាភិបាលខ្មែរជាអ្នកចុះហត្ថលេខាជាមួយនឹងរដ្ឋាភិបាលបរទេសហើយប្រជាពលរដ្ឋខ្មែរក៏ព្រមដែរលយហ៎លយអត់កិច្ចព្រមព្រៀងរឿងព្រំដែនរដ្ឋាភិបាលខ្មែរចុះកិច្ចព្រមព្រៀងជាមួយរដ្ឋាភិបាលយួនរដ្ឋាភិបាលខ្មែរចុះកិច្ចព្រមព្រៀងជាមួយរដ្ឋាភិបាលលាវជាមួយរដ្ឋាភិបាលសៀមបូរណភាពទឹកដីខ្មែរមិនមែនត្រូវបានបរទេសឆក់ប្លន់ទេសកលលោកមិនអាចអន្តរាគមន៍បានហេតុអីពីព្រោះរដ្ឋបាលខ្មែរពីព្រោះប្រជាពលរដ្ឋខ្មែរអត់ខ្វល់រដ្ឋាភិបាលខ្មែរគឺជារដ្ឋាភិបាលលើកបន្ទប់ដោយបរទេសហើយចុះហត្ថលេខាអញ្ចឹងជាផ្លូវការគេកាត់យកទឹកដីខ្មែរបានគេកាត់យកសមុទ្របឹងវួរគេកាត់យកអ្វីអ្វីគ្រប់យ៉ាងបានអាកិច្ចព្រមព្រៀងរឿងព្រំដែនអានឹងយើងមើលឃើញថាមានព្រំដែនអត់អាមួយទៀតអាកិច្ចព្រមព្រៀងតាក់ទិននឹងអធិបតេយ្យភាពបងប្អូនអាកិច្ចព្រមព្រៀងនឹងយើងមើលពីចម្ងាយទៅគឺរដ្ឋាភិបាលខ្មែរជាមួយរដ្ឋាភិបាលបរទេសចុះកិច្ចព្រមព្រៀងសហការគ្នាធ្វើចំនួនជាមួយគ្នាធ្វើតំណែងសេដ្ឋកិច្ចជាមួយគ្នាធ្វើតំណែងការទូតជាមួយគ្នាប៉ុន្តែនៅខាងក្នុងបន្ទប់គេនិយាយគ្នាថាយើងត្រូវសម្បទាននយោបាយឲ្យគេយើងត្រូវជួយនយោបាយគេយើងត្រូវដឹកដំកើងមុខមាត់របស់ប្រទេសគេយើងត្រូវតែពេលទៅប្រជុំនៅអាស៊ានប្រជុំនៅអង្គការសហជាតិប្រជុំនៅតំបន់ប្រជុំអន្តរជាតិយើងត្រូវតែគ្រប់គ្រងនយោបាយរបស់បងប្អូនគេអញ្ចឹងអាហ្នឹងតែខ្មែរជាទូទៅទោះបីជាអ្នករៀនដល់បណ្ឌិតបញ្ញវន្តមួយចំនួនធំក៏មើលមិនយល់ដែរហើយយើងនេះបងប្អូនខ្មែរដែលកំពុងទស្សនានៅការផ្សាយនេះដែលតាមដាននយោបាយចោលនេះក៏មិនប្រកាសថាមើលឃើញដែរព្រោះវាជាឧបាយកលវាជាកិច្ចព្រមព្រៀងជាអនុសារណៈយោគយល់គ្នារវាងប្រទេសនិងប្រទេសដែលនិយាយរឿងអធិបតេយ្យភាពដែលនិយាយរឿងឯកភាពជាតិដែលនិយាយរឿងសន្តិសុខសន្តិភាពវាអត់ដូចព្រំដែនអាចចុះកិច្ចព្រំដែនយើងឃើញគេវាស់ព្រំដែនអញ្ចឹងឃើញយើងមិនដើរឆោឡោតែនេះអត់ទេអ
ានេះវាមានទម្រង់វាដូចជា liquid ដូចជាវត្ថុរាវបើវានៅក្នុងមាត់វារៀងដូចមាត់បើវានៅក្នុងកែវារៀងដូចកែវនៅក្នុងពាងវារៀងដូចពាងអាគេពងពាងនេះខ្មែរអាលីយខ្មែរបាត់បង់ឯករាជ្យខ្មែរបាត់បង់អធិបតេយ្យខ្មែរបាត់បង់នយោបាយខ្លួនឯងខ្មែរបាត់បង់អភិជាតិខ្មែរបាត់បង់អ្វីគ្រប់យ៉ាងដោយសារគេព្រមព្រៀងនេះនេះគឺជាឧបាយកលទី2ធំដែលនិយាយអំពីក្បួនដែលបរទេសធ្វើសង្គ្រាមវាមានមជ្ឈបាយ2ធ្វើសង្គ្រាមធំសង្គ្រាមមួយគឺជាសង្គ្រាមដែលធ្វើឲ្យខ្មែរដែលជារដ្ឋបាលលើកបន្ទប់ដោយបរទេសនោះគឺចុះកិច្ចព្រមព្រៀងហើយការចុះកិច្ចព្រមព្រៀងរឿងបូរណភាពទឹកអីយើងងាយឃើញទេប៉ុន្តែរឿងដែលសំខាន់ពលរដ្ឋខ្មែរអត់ខ្វល់អាចចុះកិច្ចព្រមព្រៀងព្រំដែនហើយយើងអត់ខ្វល់ទេយើងត្រឹមរអ៊ូពីចំណាយព្រោះយើងអត់យល់យើងអត់យល់អំពីសារៈសំខាន់នៃកិច្ចព្រមព្រៀងកិច្ចព្រមព្រៀងរឿងអធិបតេយ្យឯករាជ្យកិច្ចព្រមព្រៀងពាណិជ្ជកម្មសេដ្ឋកិច្ចហេរញ្ញវត្ថុនោះហើយគឺជារឿងដែលពិបាកបំផុតហើយខ្មែរចង់ស្រាយរឿងនេះខ្មែរត្រូវតែយកកិច្ចព្រមព្រៀងប៉ារីសទៅស្រាយទៀតស្អីក៏កិច្ចព្រមព្រៀងអីកិច្ចព្រមព្រៀងមកពីស្រូនឯងនឹងផ្កាប់មុខកិច្ចព្រមព្រៀងថាអញ្ចឹងក៏ថាទៅតែអានសិនអានសិនក្បួននេះគឺរំលាយកិច្ចព្រមព្រៀងសន្ធិសញ្ញាទាំងឡាយណាដែលវាប្រឆាំងនឹងធម្មនុញ្ញសហប្រជាជាតិដែលប្រឆាំងនឹងការព្រមព្រៀងព្រោះឯកសារនេះគឺមានហត្ថលេខីជាយួនសៀមឡាវជាម៉ាឡេស៊ីឥណ្ឌូនេស៊ីហ្វីលីពីនជាក្បួនព្រៃណេកិច្ចព្រមព្រៀងនេះមានជប៉ុនអូស្ត្រាលីឥណ្ឌាកាណាដាឡម៉ង់ប៉ូឡូញហូឡង់អាមេរិកកាំងបារាំងចក្រភពអង់គ្លេសចិនសហភាពសូវៀតរុស្ស៊ីបច្ចុប្បន្នប្រទេសបញ្ចូលបក្សសម្ព័ន្ធយូហ្គោស្លាវីរួមជាមួយនឹងអគ្គលេខាធិការអង្គការសហភាពតំណាង192ប្រទេសនៅពេលនោះបច្ចុប្បន្ន193មានក្បួនដោះស្រាយសរសេរក្បួនដោះស្រាយអញ្ចឹងខ្ញុំនិយាយអាទី2ធំមិននេះគឺមានទី2ធំនេះមាន2ទៀតទី1គឺជាការព្រមព្រៀងរវាងរដ្ឋបាលអាយ៉ងរដ្ឋបាលលើកបន្ទប់ចលនាលើកបន្ទប់ជាមួយនឹងបរទេសទាំងអស់នោះហើយដែលកិច្ចព្រមព្រៀងវាអាចជាកិច្ចព្រមព្រៀងរឿងបូរណភាពទឹកដីជាកិច្ចព្រមព្រៀងតាក់ទិនអធិបតេយ្យជាកិច្ចព្រមព្រៀងតាក់ទិននឹងឯករាជ្យឯកភាពជាតិកិច្ចព្រមព្រៀងតាក់ទិននឹងសេដ្ឋកិច្ចពាណិជ្ជកម្មហិរញ្ញវត្ថុនោះហើយជារឿងដែលខ្មែរដូចពួកយើងនេះអត់ចូលរួមទេខ្មែររលាយហើយអស់ហើយអស់រលីងអស់ហើយយើងមិនសិក្សាជ្រៀងយល់អំពីកិច្ចព្រមព្រៀងទំនាក់ទំនងទ្វេភាគីតំបន់អន្តរជាតិខ្មែរអស់ហើយអស់ហើយតែចុះហត្ថលេខាជាមួយគេហើយហើយយើងត្រៃក្រួយយើងចង់ទៀមទីហ្នឹងខ្ញុំកាលហ្នឹងខ្ញុំនៅតូចខ្ញុំអត់ដឹងរឿងអន្តរជាតិពេលគេកាត់ក្រៃនៅតុលាការគេមើលឯកសារច្បាប់ថាតើពេលនោះពលរដ្ឋខ្មែរចូលរួមអត់ពលរដ្ឋខ្មែរទៀមទីអត់បើខ្លួនជាម្ចាស់ប្រទេសខ្លួនមិនទៀមទីហើយអ្នកឯងនៅតែនិយាយចេះជំនួសប្រទេសខ្ញុំប្រៀបទៀតចោលលួយគោខ្ញុំខ្ញុំដឹងថាបាត់គូតាមនីតិវិធីខ្ញុំទៅប្តឹងនៅប៉ោះខ្ញុំទៅប្តឹងទៅស្រុកស្នងការខ្ញុំទៅប្តឹងអធិការខេត្តខ្ញុំទៅប្តឹងតុលាការដំណើរការនីតិវិធីអាចធ្វើបានទាំងអស់តែខ្ញុំអត់ប្តឹងទេគេកាប់គូខ្ញុំស៊ីបាត់គេស៊ីឆ្អែតមួយខែមួយឆ្នាំស្រាប់តែ10ឆ្នាំក្រោយខ្ញុំទៅប្តឹងសួរថាអាញាធោគេរកគេអន្តរាគមន៍ហ៎គេថាហ្នឹងបើគោណែឯងវិញណែឯងបាត់ណែឯងទៅសាររើយូរហើយហើយគេមានអាញាយុការរបស់គេថាបើណែឯងបាត់គឺគេមានរយៈពេលត្រឹមតែកម្រិត1ឆ្នាំជាបាត់ព្រមបន្ទាន់គឺកម្រិត1ឆ្នាំហួសពី1ឆ្នាំមួយឆ្នាំមកវិនិតីណែឯងប្រឹងលេខក៏គ្មានណាអន្តរាគមន៍ក៏ដែរពីព្រោះចាត់ទុកថាអ្នកគឺបានព្រមព្រៀងថាគោនោះមិនមែនជារបស់អ្នកគេមកនៅដីអ្នកអ្នកថាគេលួចដីអ្នករឿងដីនេះគឺជារឿងដែលបើគេមកនៅភ្លាមយើងត្រូវតែប្តឹងភ្លាមមិនមែនអ្នកឯងនៅរហូតដល់10ឆ្នាំអ្នកឯងនៅដល់5ឆ្នាំហើយគេនៅដល់5ឆ្នាំ10ឆ្នាំអ្នកម្នាក់ប្តឹងគេផងទេមិនចឹងទេ
យល់ហើយបើយល់ហើយសុំសុំបន្តទី2ធំណាមិញទី1ធំបានតែដល់3ណែសុំម្ដងទៀតណារបៀបបរទេសលាបខ្មែរបំផ្លាញខ្មែរលាបខ្មែរយកទឹកដីខ្មែរយកអធិបតេយ្យខ្មែរចំណុចធំទី1ព្រឹកមិញអស់កន្លះម៉ោងដែរហើយគឺខ្ញុំនិយាយអំពីក្បួនដែលពួកគេធ្វើឲ្យឆ្អឹងខ្មែរទុនគឺបន្ទុនឆ្អឹងខ្មែរបន្ទុនឆ្អឹងខ្មែរមាន3កន្លឹះចាប់ហើយឥឡូវនេះខ្ញុំនិយាយអំពីក្បួនដែលគេលាបខ្មែរដែលមិនមែនបន្ទុនឆ្អឹងទេគឺគេធ្វើឲ្យខ្មែរដែលខាតទៅតែជារបស់គេដោយរឿងនេះគឺនិយាយអំពីក្បួនដែលបរទេសទាំងអស់នោះគឺគេបង្កើតឡើងក្នុងការលាបរដ្ឋាភិបាលខ្មែរចូលទាំងមូលមិនមែនលាបប្រទេសទេលាបរដ្ឋបាលឃើញទេអាទី1លាបប្រទេសអានេះគឺលាបរដ្ឋបាលដោយសារតែអាទី1នឹងឯងបានពួកគេលាបរដ្ឋបាលបាននោះវាជំហានគេដើរអញ្ចឹងដើម្បីយកខ្មែរបានខ្ញុំបានបញ្ជាក់អំពីកន្លឹះដោះស្រាយហើយអាកិច្ចព្រមព្រៀងដែលធ្វើឡើងរវាងរដ្ឋាភិបាលខ្មែរជាមួយរដ្ឋាភិបាលអភិបាលបរទេសដែលយើងជាពលរដ្ឋមិនខ្វល់ខ្វាយដែលយើងមន្ត្រីមេដឹកនាំដែលស្នាជាតិមិនខ្វល់ខ្វាយហើយរឿងនោះពិបាកក្នុងការខ្វល់ខ្វាយណាស់ប៉ុន្តែយើងនៅតែខ្វល់ខ្វាយកើតទេបញ្ជាក់ឡើងវិញពិបាកខ្វល់ខ្វាយមិនមែនបានអ្នកធ្វើមិនកើតទេកើតកិច្ចព្រមព្រៀងបាននេះជួយស្រាយវាប៉ុន្តែយើងត្រូវការពេលវេលាយូរជាង10ដងបង្ខំមិនបានហង្សាមិនបានជាបញ្ចោមិនបានអត់សិលសមាធិបញ្ញាឬក៏គ្មានការវិនិច្ឆ័យមិនបានដាច់ខាតរក្សាការមិនវិនិច្ឆ័យដាច់ខាតរក្សាសិលសមាធិបញ្ញាមិនបានព្រោះរឿងនេះវាតក់កខណាស់តែរឿងដែលគេធ្វើគឺដើម្បីសម្របច្បាប់អន្តរជាតិណាហៅថានយោបាយសម្របច្បាប់ណាអត់ឲ្យនរណាដឹងទេហើយបើគេដឹងក៏គេអន្តរាគមន៍មកកើតដែរអន្តរជាតិដឹងថាបរទេសនោះឈ្លានពានតែជួយអន្តរាគមន៍មកកើតហេតុអីពីព្រោះរដ្ឋបាលខ្មែរនិងរដ្ឋបាលបរទេសនឹងគឺត្រូវគ្នាពីព្រោះពលរដ្ឋខ្មែរអត់សារឬពលរដ្ឋខ្មែរអត់ចូលរួមពលរដ្ឋខ្មែរមិនខ្វល់បើថាឥឡូវរដ្ឋបាលនឹងវាចេះទៅជាមួយនឹងរដ្ឋបាលគេព្រោះបរទេសគេដឹងថារដ្ឋបាលមួយទៀតនឹងវាមានអាណានិគមដាក់លើរដ្ឋបាលខ្មែររដ្ឋាភិបាលខ្មែរតែពលរដ្ឋមិនព្រមអាហ្នឹងឯងបានទៅតែចុះយើងវាអត់ព្រមតាមដាននៅនយោបាយការបរទេសរវាងខ្មែរជាមួយបរទេសទាំងអស់ហ្នឹងនៅក្នុងអាចំណុចធំទី2នេះវាមានអាពីតូចមួយទៀតរបៀបនៃការលេបខ្មែរឲ្យចូលណាក់ទី1គឺលៀបរដ្ឋបាលយើងគឺគេចុះកិច្ចព្រមព្រៀងទ្វេភាគីដើម្បីកាត់ទឹកដីគេចុះកិច្ចព្រមព្រៀងទ្វេភាគីដើម្បីសម្បទាននយោបាយសម្បទានហិរញ្ញវត្ថុសម្បទានសេដ្ឋកិច្ចទីបំផុតនយោបាយខ្មែរត្រូវតែបាត់បង់ហើយពលរដ្ឋខ្មែរត្រូវតែចេញពីប្រទេសចោលទៅចេញដោយការសារទៅសង្គ្រាមចេញដោយសារតែការតាមការសម្លាប់ចេញដោយសារតែសម្ពាធផ្លូវចិត្តចេញដោយសារតែការរំលោភសិទ្ធិមនុស្សចេញដោយសារតែភាពក្រីក្រចេញដោយសារប៉ុន្តែចេញអស់ហើយគេនាំរបស់គេចូលនាំមកគេចូលសម្បទានរ៉ែសម្បទានដីសម្បទានព្រៃហើយគេនាំពលរដ្ឋគេចូលចោលទៅបង្កើតទីបំផុតគេបោះឆ្នោតគ្នាគេគ្នាគេជាចំណាយខែគ្នាគេជាចំណាយស្រុកគ្នាគេជាមន្ត្រីរដ្ឋបាលចង់មិនចង់ខ្មែរដែលខាតទៅតែរលីហើយប្រាប់ហើយតែចង់កុំឲ្យខ្មែរលីកិច្ចព្រមព្រៀងប៉ារីសនឹងស្រាយហើយមិនមែនខ្ញុំនិយាយជំនួសភាសាជឿទេសុចេពលីស្ដាប់ដោយយកចិត្តទុកដាក់អានឯកសារដោយយកចិត្តទុកដាក់ខ្លួនឯងឯកសារនេះជាឯកសារពួកយើងចម្លងចេញពីច្បាប់ដើមអង្គការសហប្រជាជាតិដែលចម្លងចេញពីច្បាប់ដើមពីប្រទេសបារាំងកិច្ចព្រមព្រៀងសន្តិភាពវិកងពលីស្រីអំពីកម្ពុជានេះរបស់នឹងវាជារបស់អស្ចារ្យជួយស្រាយហើយនៅឡើយបងប្អូនធ្វើហើយវិធីស្រាយទី2កើតពីក្រុមវិញបាទនេះ
ធ្វើជាពលរដ្ឋសកម្មពលរដ្ឋឯកតានាមពលរដ្ឋនីតិរដ្ឋព្រោះវាជាអបាយកោដើម្បីការពារខ្លួនឯងបើខ្មែរម្នាក់ចេះការពារខ្លួនឯងនោះគឺចូលរួមការពារជាតិបាទតែយើងនេះតលុងនៅអបាយកោនៃនយោបាយប្រជាប្រដ្ឋយើងលុងនឹងនយោបាយបរទេសដែលគេរៀបចំដោយសារតែព្រឹត្តិការណ៍យើងរត់តាមព្រឹត្តិការណ៍អស់លីងច្រើនដោយច្រើនដល់រត់តាមព្រឹត្តិការណ៍ឥឡូវនឹងព្រឹត្តិការណ៍រ៉េបអីហាចំនួនអ្នកចម្លៀងរ៉េបអីយើងរត់ទៅរត់ប្រតងាប់យើងរៀងនាងខ្លួនគេនឹងផលិតមិនមែនគេនៅសោកសៅឲ្យកើតឡើងគេផលិតរឿងដើម្បីឲ្យយើងច្របោកច្របល់តាក់លឺទី2ធំនៃអាក់លឺទី2នេះអាក់លឺទី2ហ្នឹងវា2ហ្នឹងវាមាន2មួយគឺគេចុះកិច្ចព្រមព្រៀងតែធ្វើឲ្យយើងជាពលរដ្ឋខ្មែរចាប់កំហុសមិនបានមិនតែបច្ចុប្បន្ននេះអតីតកាលហើយនឹងអនាគតទៅទៀតខ្ញុំនិយាយនេះខ្ញុំមិននិយាយរឿងបច្ចុប្បន្នទេបងប្អូនយកត្រេះពិចារណាខ្លួនឯងបច្ចុប្បន្នមានឬក៏មាននោះមកសួរខ្ញុំបច្ចុប្បន្នអញ្ចឹងអត់ខ្ញុំឆ្លើយទេព្រោះការចែករំលែកកណ្ដឹងនេះគឺជារបៀបដែលឲ្យបងប្អូនស្គាល់ខ្លួនឯងទៅហើយណាបងឆៃបងឆៃឯងរឿងទី2ធំដែលគេអាចបំផ្លាញយើងនេះដែលក្នុងឯកសារគេវងវាបារីគេនិយាយពីជនភៀសសឹកជនស៊ីវិលជាប់ឃុំជនរួមភាសាគឺគេបំផ្លាញយើងដោយប្រើសង្គ្រាមតែម្ដងគេឈ្លានពានយើងដោយប្រើសង្គ្រាមតែម្ដងវាជារឿងដែលវាបានកើតឡើងនៅអតីតកាលដែលធ្វើឲ្យនៅក្នុងឯកសារគេព្រមរៀងប៉ារីសនេះគេប្រើពាក្យថាជនភៀសសឹកនិងជនស៊ីវិលជាប់ឃុំខ្ញុំសួរបន្តិចបងប្អូនឆ្លើយម្ដងរឿងនេះណារឿងនោះឲ្យបងប្អូនឆ្លើយម្ដងព្រោះរឿងវត្តសាស្ត្រដ៏ពិសេសបងប្អូនជំនួមភាសាជនស៊ីវិលជាប់ឃុំបានតែពលរដ្ឋដែលគេចាប់ដាក់គុកនៅមុន23ដុល្លារ91មុននឹងកិច្ចព្រមព្រៀងប៉ារីសនេះត្រូវបានចុះហត្ថលេខាមុននឹងមានការចរចាក្រោយ79ក្រោយ87 88ក្រោយមានការមុននឹងមានការចរចានេះកើតឡើងតើជនស៊ីវិលជាប់ឃុំនៅ3ឆ្នាំ8ខែ20ថ្ងៃសពបញ្ជាក់ណាជនស៊ីវិលជាប់ឃុំគឺប្រជាពលរដ្ឋខ្មែរដែលត្រូវបានគេចាប់ដាក់គុកភាសាច្បាប់គេប្រើពាក្យថាជនស៊ីវិលជាប់ឃុំតើជនស៊ីវិលជាប់ឃុំនោះមានប្រមាណអ្នកជាយួនក្នុងចំណោមអ្នកជាប់ទោសគុកអត់ចិញ្ចាំង3ឆ្នាំ8ខែ20ថ្ងៃមានប្រមាណអ្នកជាចិនមានប្រមាណអ្នកជាអាមេរិកាំងបារាំងសៀមឡាវឡាក់បើបងប្អូនរកអ្នកមិនឃើញតើប្រមាណភាគរយជាខ្មែរប្រមាណភាគរយជាខ្មែរដែលជាប់គុកអត់ចិញ្ចាំង3ឆ្នាំ8ខែ20ថ្ងៃប្រមាណអ្នកជនរួមភាសាបងខ្ញុំខំធ្វើល្អតើជនរួមភាសាមានដឹងទេថាខ្មែរក្នុងរយៈពេល3ឆ្នាំ8ខែ20ថ្ងៃតើខ្មែរប្រមាណភាគរយដែលជាប់គុកអត់ចិញ្ចាំងជាជនស៊ីវិលជាប់ឃុំពី7989មានខ្មែរមួយចំនួនបានភៀសខ្លួនទៅនៅស្រុកសៀមខ្មែរមួយចំនួនបានកំពុងតែបន្តអាយុជីវិតនៅប្រទេសទី3គឺបានទទួលនៅសញ្ជាតិពីប្រទេសដទៃប៉ុន្តែពី7989ក៏ជាគុកដែរព្រោះសង្គ្រាមនៅអឹកអាធិកអាធិកអាធំ
តើខ្មែរប្រមាណភាគរយពី7989ជាប់គុកនៅក្នុងឆ្នាំ1979ដល់89មុននឹងមានសន្និសីទលើកទី1ស្ដីអំពីកម្ពុជានៅទីក្រុងប៉ារីសប្រទេសបារាំងថ្ងៃ30កក្កដាដល់30ខែសីហាឆ្នាំ89បងវ៉ាន់រីអីគេចេះណានាគេខឹងណាកាណានាគេរត់ខ្ញុំមិនយល់ទេបងថូរ៉ូប៊ុនរងគឺ 100% ជាខ្មែរ3ឆ្នាំ8ខែ20ថ្ងៃនេះខ្មែរ100អ្នកជាប់ទោស100អ្នកខ្មែរ 7.2 លានអ្នកជាប់ទោសគឺជាប់គុកអត់ចិញ្ចាំង3ឆ្នាំ8ខែ20ថ្ងៃចំណែកឯ7989ខ្មែរចេញទៅស្រុកគេអស់ប្រហែលជាខ្ទង់មួយលានដែរមួយលានអ្នកអញ្ចឹងនៅសល់ខ្មែរនៅក្នុងប្រទេសប្រមាណជា 4-5 លាននេះគឺនៅគុកអត់ចិញ្ចាំងដល់ដែរបងបាននេះបងឆេងណូរ៉ាមុន$23.91ខ្មែរជាប់គុកអត់ចិញ្ចាំងនោះហើយហៅថាជនស៊ីវិលជាប់ឃុំខ្ញុំនិយាយរឿងមួយវាជាករណីមួយប៉ុន្តែខ្ញុំស្ដាប់ទៅខ្ញុំមានអារម្មណ៍ថាមិនសំណុកក្នុងចិត្តអ្នកកំពុងស្ពឺលោកអ៊ំទាំងពីរអ្នកប្តីប្រពន្ធនោះគឺគាត់ជាអ្នកលក់ចាប់ហួយខាងខ្មែរក្រហមក៏មកទិញចាប់ហួយគាត់នៅកំពង់ស្ពឺនៅភ្នំស្រួចខាងភៀកគីសាធារណរដ្ឋប្រជាមានិតលោកហ៊ុនសែនជាស៊ីមេងសម្ដិនក៏ទៅទិញទំនិញគាត់ពួកខ្មែរក្រហមចោទគាត់អ្នកលួចចាប់ហួយថាគឺជាគិញរបស់ក្រុមលោកហ៊ុនសែនចំណែកឯក្រុមលោកហ៊ុនសែនចោទគាត់គ្រួសារគាត់ថាជាគិញរបស់ខ្មែរក្រហមកូនប្រុសរបស់គាត់ជារឿងដែលចៃដន្យបំផុតគឺគាត់បានយកកូនគាត់យកទៅផ្ញើនៅវត្តកូនប្រុសម្នាក់របស់គាត់នៅសល់4អ្នកទៀតនឹងគាត់ទី2អ្នកប្រិយប្រពន្ធគឺត្រូវដុតស្លាប់ក្នុងផ្ទះទាំងអស់ហេតុអីគឺគាត់អត់បានដឹងរឿងទេពីទាំងសងខាងនោះចោទថាគាត់ជាគិញចោទទាំងសងខាងនៅកន្លែងហ្នឹងតំបន់ហ្នឹងមានតែគាត់ទេមានលក់ចាប់ហួយមានលក់អីអាអ្នកចុះពីភ្នំខាងខ្មែរក្រហមក៏ចោទថាគាត់គឺជាគិញអាខាងភៀកគីលោកហ៊ុនសែននេះក៏ចោទថាគាត់ជាគិញកូនប្រុសរបស់គាត់យករឿងនេះមកនិយាយប្រាប់ខ្ញុំគាត់ថាពេលដែលគាត់ដឹងគឺដឹងតាមឪពុកមីរបស់គាត់ពួកគាត់នៅតូចគាត់ដឹងហើយគាត់ដឹងក្តីហើយប៉ុន្តែមិនធំដឹងក្តីចាំទាំងអស់ហើយប៉ុន្តែធម្មតារឿងដែលពិបាកបំផុតមនុស្សចាំកំរោភ្លេចគាត់យកមករាយរាប់ប្រាប់ខ្ញុំហើយធ្វើឲ្យខ្ញុំយល់ថាជនស៊ីវិលខ្លាយទៅជាអ្នកទោសអស់រលីងយើងអត់ដឹងខ្ចូលអីសោះយើងលក់អាហារឲ្យគេតាមផ្លូវនរណាទិញក៏លក់ឲ្យដែរគ្មាននរណាទៅដឹងថាអ្នកឯងគឺមកពីភៀកគីណាទេឲ្យតែមកទិញលក់ទាំងអស់បែរទៅជាចោតគ្រួសារគាត់គឺជាគិញគឺរំលាយមកពូជនឹងចោលខ្ញុំមិនប្រាប់ថានរណាជាអ្នករំលាយទេណាបងប្អូនព្រោះរឿងហ្នឹងគាត់និយាយប្រាប់ខ្ញុំគឺខ្ញុំបានត្រឹមតែយកមកប្រាប់ត្រឹមអ្វីដែលខ្ញុំអាចប្រាប់បានពីព្រោះរឿងខ្លះវាមិនមែនដល់តែខ្ញុំនិយាយឲ្យចាំបានបងប្អូនដឹងថារឿងហ្នឹងវារឿងពិតទេបងប្អូនតែរៀបយ៉ាងណាតែខ្ញុំសុំត្រឡប់ទៅមុខទៀតជនស៊ីវិលជាប់ឃុំនេះគឺពលរដ្ឋខ្មែរទាំងអស់ឯកសារនេះពិតជាពិសេសណាស់គេសរសេរអំពីក្បួនដែលដោះលែងពលរដ្ឋខ្មែរដោយគេមិនសរសេរថាប្រជាពលរដ្ឋខ្មែរគេប្រើពាក្យថាជនស៊ីវិលជាប់ឃុំ
ស្អែកស្អែកពួកខ្ញុំនឹងចែករំលែកអំពីចំណែកនេះព្រោះឥឡូវខ្ញុំអស់ម៉ោងហើយអស់ម៉ោងនិយាយប្រវត្តិសាស្ត្រគឺมันបាននិយាយអស់ចិត្តទេមានក្រាខៀនគូសរត់តែល្អតែថ្ងៃនេះគឺនិយាយប្រវត្តិសាស្ត្រជូនបងប្អូនប៉ុណ្ណឹងព្រោះខ្ញុំអត់ឃើញបងប្អូនមើលទេណាបងប្អូនខ្ញុំអត់ឃើញទេខ្ញុំឃើញតែបងប្អូនខមមិនទេមិនដឹងថាបងប្អូនណាមើលខ្លះទៅធម្មតាបើអ៊ីនធឺណិតអត់ដាច់គឺយើងឃើញអ្នកមើលតែអ៊ីនធឺណិតដាច់ហើយជាប់វិញគឺអត់ឃើញអ្នកមើលទេមិនដឹងថាបងប្អូនណាមើលទេណាបងសនុតនូនអញ្ចឹងឥឡូវខ្ញុំសូមបញ្ជាក់ឡើងវិញអំពីឆ្លើយសឹកកម្មស្អែកកម្មបញ្យលឆ្លើយសឹកអមិញមានខ្ញុំគរានឲ្យបញ្យលអំពីជនស៊ីវិលជាប់ឃុំដែលធ្វើឲ្យខ្ញុំនឹកឃើញដល់ប្រវត្តិសាស្ត្រហើយខ្ញុំសូមសង្ខេបជូនបងប្អូនសង្ខេបបងប្អូននៅក្នុងមួយព្រឹកនេះដែលខ្ញុំនិយាយទី1បរទេសដែលគេចង់លេបខ្មែរទាំងមូលគឺគេផលិតនៅយុទ្ធសាស្ត្របន្ទុនឆ្អឹងខ្មែរហើយក្នុងការបន្ទុនឆ្អឹងខ្មែរហ្នឹងគឺចែកទៅជា3កន្លឹះបន្ទុនឆ្អឹងដោយពួកប្រជាពិធដ្ឋបន្ទុនឆ្អឹងដោយកិច្ចព្រមព្រៀងសន្ធិសញ្ញាដែលធ្វើឲ្យពួកគេអាចធ្វើជាចារកិច្ចដែលធ្វើយើងមើលមិនដឹងទេនៅចំពោះមុខសត្វខ្មែរទាំងអស់តែចារកិច្ចកប់នៅគ្រប់សាច់នៃនិន្នាការនយោបាយអ្នកខ្លះមើលទៅដូចគណៈបកប្រឆាំងមែនទែនអញ្ចឹងតែពេលដែលខ្លួនបានឡើងដឹកនាំរបបបានឡើងដឹកនាំប្រទេសបានឡើងមកកាន់កាប់អំណាចគឺពួកគេតែមួយទេគឺគេបំផ្លាញយើងហើយទី3គឺបន្ទន់ឆ្អឹងដោយធ្វើឲ្យខ្មែរក្រក្រមហាសែនក្រក្របំផុតដាច់ខាតមិនអាចមានពួកគេដឹងថាខ្មែរបើមានគឺអ្នកស្រែហាជាតិលូតលឿនណាស់នេះខ្មែរក្រផងនៅតែអត់អស់អ្នកស្រែហាជាតិនៅតែមិនបាត់អ្នកស្រែហាជាតិនៅជំនាន់ណាក៏មានអ្នកស្រែហាជាតិការពារដែរទាំងពលរដ្ឋទាំងមន្ត្រីទាំងមេដឹកនាំទាំងខ្មែរក្នុងនិងខ្មែរក្រៅប្រទេសទាំងខ្មែរកម្ពុជាក្រោមទាំងខ្មែរលើសុទ្ធតែទាំងជនជាតិដើមភាគតិចទាំងជនជាតិភាគតិចចាមទៅផងគឺសុទ្ធតែមិនបោះបង់ជាតិចោលណាមកបងគន្លឹះទី2ដែលគេត្រូវតែបំផ្លាញយើងគឺគេចាប់ដើមធ្វើឲ្យមានការប្រំពៃរវាងរដ្ឋបាលខ្មែរនិងរដ្ឋបាលបរទេសរឿងបូរណភាពទឹកដីរឿងអធិបតេយ្យរឿងសន្តិសុខសន្តិភាពរឿងសេដ្ឋកិច្ចពាណិជ្ជកម្មគឺគេធ្វើយ៉ាងម៉េចពេលដែលអស់ពីរបបមួយចូលរបបមួយទៀតគឺខ្មែរគាត់អាសារឿងអារឿងនេះអារឿងច្បាប់នេះគឺសារឿងអត់ងាយឆ្នះគេទេគុំតាបានកិច្ចព្រមព្រៀងប៉ារីសនេះទេទើបយើងមានឱកាសសើរឿងរឿងហ្នឹងកិច្ចព្រមព្រៀងប៉ារីសឲ្យបញ្ចប់កិច្ចព្រមព្រៀងសន្ធិសញ្ញាដែលខុសច្បាប់ហ្នឹងឯកសារនេះសំខាន់ណាស់ទោះបីជាកិច្ចព្រមព្រៀងនេះវាបានចុះហត្ថលេខាថ្ងៃ23តារា91អាកិច្ចព្រមព្រៀងក្រោយនេះអាកិច្ចព្រមព្រៀងក្រោយពី91ហ្នឹងឲ្យតែខុសកិច្ចព្រមព្រៀងប៉ារីសក៏យើងអាចរំលាយបានដែរប្តឹងរំលាយបានដែរឯកសារនេះសំខាន់ណាស់អាកិច្ចព្រមព្រៀងនោះគេធ្វើពីព្រោះតែយើងពិបាកដោះស្រាយថ្ងៃក្រោយយើងចង់ប្រឹងតុលាការអន្តរជាតិអីគេថារដ្ឋាភិបាលអ្នកឯងនឹងរដ្ឋាភិបាលរបស់គេនឹងចុះកិច្ចព្រមព្រៀងជាមួយគ្នាតាឃើញទេអញ្ចឹងយើងត្រូវតែរោយើងត្រូវតែរោក្នុងនាមជាពលរដ្ឋបើយើងមិនធ្វើទេមន្ត្រីមេដឹកនាំស្រាជាតិបើអ្នកមិនធ្វើទេអស់ឱកាសហើយនៅចំនួនភាសាគ្រឹះទី2អមាញ់មិញទី2ធំអមាញ់មិញមានអាគ្លឹះមួយទៀតគឺគេធ្វើសង្គ្រាមវាយយកតែម្ដងគេលើកតបមករំកិលព្រំដែនគេលើកតបមកធ្វើការឈ្លានពានដល់ទឹកដីរបស់យើងគេយកនៅព្រំដែនសមុទ្ររបស់យើងជាដើមគេកាត់ចូលព្រំដែនសមុទ្ររបស់ពួកយើងហើយបងប្អូនដែលសរសេរឆ្លើយឆ្លងជាមួយនឹងបងឌីមនុស្សស្មោះជាកណីចាស់ទេប្រហែលជាខ្ទង់2019មែនអរគុណណាស់ដែលបានមកលេងពួកខ្ញុំយូរបានមកលេងម្ដងតែបើបានមកលេងឲ្យបានយកញាប់ល្អណាបងជំនុំភាសាណាបងដាវីតសំ
ខ្ញុំគាត់រាន់នៅសង្ខេបជូនប៉ុណ្្នឹងហើយចុងក្រោយអមាញ់មិញខ្ញុំនិយាយអំពីក្បួននៃការជន់ភាសាជន់ស៊ីវិលជាប់ឃុំនោះគឺពួកយើងដៃខ្លាយជន់ស៊ីវិលជាប់ឃុំគឺយើងចាញ់អបាយកលគេទាំងអស់នេះគឺជារបៀបដែលធ្វើឲ្យខ្មែរត្រូវតែសម្លាប់ខ្មែរហើយបន្តមកគេចោទថាខ្មែរមានសង្គ្រាមស៊ីវិលខ្មែរសម្លាប់ខ្មែរមានបានដឹងរឿងដល់អបាយកលនេះណាអបាយកលគេឲ្យរដ្ឋឲ្យមន្ត្រីខ្មែរវាយក្បាលពលរដ្ឋខ្មែរឲ្យមន្ត្រីខ្មែរប៉ូលីសខ្មែរទាហានខ្មែរសម្លាប់ពលរដ្ឋខ្មែរចាប់ពលរដ្ឋខ្មែរដាក់គុកមានដឹងអបាយកលទេវាជាអបាយកលទេហើយបងប្អូនណាដែលខឹងនឹងមន្ត្រីខ្មែរខឹងនឹងប៉ូលីសប៉ៃអឹមទាហានខ្មែរពួកយើងចាញ់អបាយកលគេហើយអីគេប៉ូលីសចាប់យើងដាក់គុកហើយអត់ឲ្យខឹងអីគេប៉ូលីសទាហានវាយយើងបែកក្បាលចាប់ហើយរឹបអូសយកដីស្រែចម្ការយើងអត់ខឹងខ្ញុំប្រាប់ឡើងវិញខឹងទៅខ្ញុំប្រាប់ថាយើងចាញ់អបាយកលគេហើយបើបងប្អូនយល់ថាខឹងគឺជារឿងសំខាន់ធ្វើទៅតែបើចង់ស្រាយរឿងនេះកុំឲ្យទាហានខ្មែរប៉ូលីសមន្ត្រីខ្មែរព្រោះខ្ញុំយល់ថាមន្ត្រីទាហានប៉ូលីសខ្មែរដែលកំពុងអនុវត្តច្បាប់ហ្នឹងគឺគាត់ធ្វើតាមមេគាត់បញ្ជាទេអញ្ចឹងភារកិច្ចរបស់យើងធ្វើអីភារកិច្ចរបស់យើងចងក្រងឯកសារចងក្រងផ្ោះតាមសាស័យយើងចាប់ដើមផ្ញើទៅសារព័ត៌មានយើងចាប់ដើមប្តឹងទៅតុលាការយើងចាប់ដើមផ្ញើទៅហត្ថលេខាកិច្ចព្រមព្រៀងប៉ារីសយើងចាប់ដើមប្តឹងទៅអង្គការសហប្រជាជាតិហើយមានក្បួននៃការប្តឹងទៅតុលាការអន្តរជាតិក្នុងនាមជាពលរដ្ឋបានទៀតឃើញទេការខឹងសម្បានឹងមន្ត្រីខ្លួនឯងគឺជាអបាយកលយើងឃើញមន្ត្រីមួយធ្វើខុសតាមពិតគេគ្រាន់តែពាក់អាវខ្មែរហ្នឹងគេគ្រាន់តែពាក់អាវខ្មែរចូលវងបាតកម្មហើយវាយក្បាលពួកយើងនឹងថាទាហានខ្មែរវាយខ្មែរទាហានខ្មែរចាប់ប្រសងខ្មែរហ្នឹងតាមពុតគេរៀបចំទេបើថាបញ្ជាមន្ត្រីមេដំណងខ្មែរមិនបានគឺគេរៀបចំគ្នាគេសៀកពាក់ដូចយើងបានកុពីលគេនិយាយភាសាខ្មែរច្បាស់ដូចយើងអញ្ចឹងគេរៀនខ្មែរចេះអក្សរខ្មែរសរសេរអក្សរខ្មែរនឹងល្អជាងយើងទៅទៀតខ្ញុំមិននិយាយលេងទេណាបងប្អូនហើយបងប្អូនក៏យល់ថាខ្ញុំមិននិយាយលេងដែរពីព្រោះរឿងនេះបងប្អូនខ្លះជួបច្រើនជាងខ្ញុំទៅផងប៉ុន្តែខ្ញុំរំលឹកថាកលឺមិញអាកលឺទី2ធំដែលមាន2តូចនេះគឺការដែលពួកយើងខ្លាចជាឆ្លើយស្លឹកនេះគេធ្វើបាបយើងនេះយើងយល់ច្រឡំថាអូមន្ត្រីខ្មែរអាក្រក់ត្រីមួយកន្ត្រកស្រួយមួយយើងប្រមាថអាស្រួយទាំងអស់សម័យលន់ណល់ដួលរលំគឺចូលសម័យ3ឆ្នាំ3ខែ20ថ្ងៃឃើញទេយកមន្ត្រីខ្មែរទៅសម្លាប់យើងចាញ់អបាយកលគេចាញ់អបាយកលគេហើយឥឡូវនេះគេខំប្រឹងធ្វើឲ្យយើងស្អប់មន្ត្រីខ្ពើមពលរដ្ឋមិនចង់និយាយជាមួយពលរដ្ឋវាមិនមែនជារឿងចៃដន្យទេវាជាយុទ្ធសាស្ត្របំផ្លាញខ្មែរធ្វើឲ្យខ្មែរដែលខាតទៅតែរលាយហើយចាំបើខ្មែរបាត់បង់បើខ្មែរខ្លាចស្រីសោះអស់ខ្មែរខ្លាចជាជនស៊ីវិលជាប់ឃុំខ្មែរស្លាប់អស់ទឹកដីនឹងទៅណាណាគេនឹងមកនៅទឹកដីនឹងខ្ញុំមិនបាច់និយាយទេមែនទេអរគុណណាស់បងគំនុំអតីតស្លេះប្រហែលនឹងចុះខ្ញុំដល់ម៉ោងប្រជុំហើយខ្ញុំដល់ម៉ោងប្រជុំហើយគេចាប់ដើមប្រជុំម៉ោង8កន្លះនេះណាបងប្អូនថ្ងៃនេះខ្ញុំមិនបានមើលឃើញបងប្អូនទាំងអស់ប៉ុន្តែខ្ញុំមិនសោកស្ដាយទេពីព្រោះយ៉ាងហោចណាស់គឺអ៊ីនធឺណិតខាងខ្ញុំអត់ដាច់ទៀតវាដាច់តែមុននឹងឥឡូវនឹងគេឈប់ហើយអញ្ចឹងបងប្អូនណាដែលចាប់បានកលឹះណាមួយសរសេរបានកលឹះនឹងសុចិពលិគឺល្អហើយណាស្ដាប់ដូចយកចិត្តទុកដាក់ព្រះវិញ្ញាណរស់ហេតុនឹងផលចេះឆ្ងល់ចេះសួរសំណួរហ៊ានសួរសំណួរហើយនឹងចេះកត់ត្រាថតសម្លេងថតវីដេអូឬក៏គូសគំនូរអីដើម្បីឲ្យខ្លួនឯងចំណាំថ្ងៃក្រោយគេនិយាយគឺយើងចាប់ដើមយល់បងសរុបនួនណាបងប្អូនសាវឿនសង្ឃឹមថាបងប្អូនខ្ញុំមិនបានមើលទាំងអស់គ្នាហើយមានកណីណាលសេជាបច្ចោអីចឹងគាត់ហៅគាត់ឲ្យចូលផ្សាយឬក៏គុំបដ ாய் ឲ្យគាត់សរសេរទៅណាលោកអូនកាយវិចារនឹងចិត្ត
សូមក្រាបថ្វាយបង្គំលាជំរាបលាស្អែកជួបគ្នាម៉ោង7កន្លះ8កន្លះដែរនឹងនិយាយបន្ថែមទៅលើរឿងតាក់ទិនទៅនឹងប្រវត្តិសាស្ត្រតាក់ទិននឹងជនភៀសសឹកជនស៊ីវិលជាប់ឃុំហើយនឹងជនឈឺសឹកប៉ុន្តែនិយាយប្រវត្តិសាស្ត្រទៀតហើយមិនអាចទាន់ចូលដល់ប្រធានបទព្រៀមទេណាបងប្អូនហើយបងបងប្អូនណាមានសំណួរអ្វីផ្សេងទៀតគឺធម្មតាពួកខ្ញុំនិយាយនៅម៉ោង2:10កន្លះ1កន្លះ2រដ្ឋធម្មនុញ្ញហើយនឹង5កន្លះ7កន្លះគឺនិយាយអំពីកិច្ចព្រមព្រៀងសន្តិភាពកុងហ្វ្រីនិងការដោះស្រាយវិបត្តិនយោបាយអញ្ចឹងមួយថ្ងៃផ្សាយទីទៀងទាត់រៀងរាល់ថ្ងៃអត់មានឈប់ទេណាមួយថ្ងៃ3ដង7កន្លះដល់8កន្លះហើយពីម៉ោង12កន្លះដល់1កន្លះហើយនឹងម៉ោង5កន្លះដល់7កន្លះហើយខែនេះគឺថ្ងៃទី19-20គឺខ្ញុំទៅបង្រៀននៅបាត់ដំបងអញ្ចឹងបងប្អូនអ្នកខេត្តបាត់ដំបងគឺបង្រៀនកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនៅខេត្តបាត់ដំបងសូមចុះឈ្មោះមុនឲ្យបានមុន3ថ្ងៃណាមុនបានថ្ងៃ17អីពួកខ្ញុំបတ်ការចុះឈ្មោះឲ្យអ្នកបាត់ដំបងអ្នកខេត្តផ្សេងៗបើចង់ចូលរួមក៏ចូលបានដែរប៉ុន្តែបើបងប្អូនអាចរងចាំបានក៏រងចាំចុះពោះខ្ញុំនឹងដើរទូទាំងប្រទេសទេចេញពីបាត់ដំបងនឹងទៅកំពតកំពតគឺថ្ងៃទី25-26ថ្ងៃសុក្រថ្ងៃសៅរ៍24 25 25 26ភ្លេចហើយនេះអញ្ចឹងនឹងទៅកពតហើយចេញពីកពតហើយនឹងទៅកំពង់សោមនៅខេត្តធ្នូហើយនឹងនៅប្រទេសថៃប្រទេសជប៉ុនកូរ៉េនៅម៉ាឡេពួកខ្ញុំនឹងរៀបចំទៅដូចគ្នាអញ្ចឹងបងប្អូនណាដែលអាចចង់ចូលរួមរៀនហើយរៀន2ថ្ងៃនោះគឺមិនមែនរៀនដូចជាការផ្សាយទេគឺរៀនអំពីរបៀបនៃការប្រើប្រាស់កិច្ចព្រមព្រៀងប៉ារីសរៀនអំពីខ្លឹមសារទាំងស្រុងរបស់កិច្ចព្រមព្រៀងប៉ារីសដើម្បីឲ្យបងប្អូនចេះយល់អំពីក្បួននៃការនិយាយក្បួននៃការចែករំលែកក្បួននៃការការពារជាតិហើយពួកយើងនឹងមានកម្មវិធីផ្សេងទៀតតាក់ទិនទៅនឹងការសិក្សាជ្រាវជ្រាវអំពីប្រវត្តិសាស្ត្រខ្មែរនៅឯប្រាសាទព្រះវិហារពួកយើងនឹងទៅចំថ្ងៃមិគកម្ពុជាគឺថ្ងៃទី5ខែកុម្ភៈឆ្នាំ2023 3-4 ខែទៀតណាពួកយើងទៅទីនោះដើម្បីរៀនអំពីប្រវត្តិសាស្ត្រខ្មែរអញ្ចឹងបងប្អូនចង់ចូលរួមរៀនប្រវត្តិសាស្ត្រខ្មែរអាចទៅទីនោះហើយយើងអាចជួបគ្នានិយាយគ្នាអំពីកិច្ចព្រមព្រៀងប៉ារីសផងហើយនៅពួកខ្ញុំក៏កំពុងតែរកវិធីសាស្ត្រត្រួតត្រងដល់ប្រសង់ខ្មែរដែលរៀននៅសាកលវិទ្យាល័យបាទហើយយើងទៅធ្វើមៀកកម្ពុជានោះគឺមានបំណងរៃអង្គាសនៅជំនួយនានាដើម្បីជួយប្រសង់ខ្មែរឲ្យរៀនឲ្យចប់សាកលវិទ្យាល័យឲ្យប្រសង់ខ្មែរខ្លាចជាប្រសង់ដែលមានសិលសមាធិបញ្ញាហើយមានពុទ្ធចក្រហើយមានអាណាចក្រទៀតពីព្រោះប្រសង់ខ្មែរត្រូវខ្លាំងទាំងពុទ្ធចក្រនិងអាណាចក្រលោកអនកាយវិជាចិត្តសូមក្រាតស្វាយបង្គំលាសូមជម្រាបលាជួបគ្នាម៉ោង12កន្លះ